ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍កៅវិលមកជួបគ្នាជាថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំចល័តបាទនៅម៉ោង 9:05 នាទីបាទយប់ម៉ោងនៅក្នុងប្រទេសកម្ពុជាអញ្ចឹងស្វាគមន៍ពិសីសាយកណ្ដុលជ្រែកដីបើបើវ៉ាន់រិទ្ធគុន្ធាវិចិត្រសួនកូនខ្មែរស្រឡាញ់ទឹកដីតុងឡៃអ៊ីបាសុយសែមឆៃយ៉ាស្រមោក្រហមសុវណ្ណបារាខឹមចេកលីហៀងសុកអឹមសម្រស់នីតានិងប្រិយសមិទ្ធជាច្រើនរូបដទៃទៀតមានដូចជាសុកខេងព្រំឆាលីប៊ុនជាច័ន្ទម៉ូនីកាដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនារីត្រីនេះនៅម៉ោង9យប់សូមសួស្តីម៉ោងនៅក្នុងប្រទេសកម្ពុជាខ្ញុំសូមបង្ហាញនៅលំដាប់លំដោយនៃកម្មវិធីទូរទស្សន៍តារាទី1គឺការបង្ហាញប្រធានបទនឹងគ្រឿងខ្លែងទី2បកស្រាយទី3សំណួរចម្លើយផ្សេងផ្សេងប្រធានបទថ្ងៃនេះម៉ាយ៉ាងផាងមាន2ក្តៅប៉ុន្តែមុននឹងឈានចូលទៅដល់ការបង្ហាញនៅប្រធានបទទាំងពីរនេះសូមអនុញ្ញាត Share វីដេអូនេះទៅកាន់ប្រិយមិត្តទីទៀតទូរទស្សន៍សន្តរតរទីណាសម័យឆាប់ការផ្លាស់ប្ដូរផ្នែកគណិតតរទីនោះការផ្លាស់ប្ដូរផ្នែកគណិតតរទីណាការយល់ដឹងតរទីនោះការយល់ដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សន្តរាកើបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនតែនស្ដាប់ហ៊ុនសែនកើរុកចិត្តទូរទស្សន៍សន្តរាហេហៈស្រាតខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគណិតប្រធានបទទី1ឆ្លើយតបទៅនឹងសារសម្ដេចតេជោសំណាងមកបើកម្ពុជាមានច្បាប់ដាក់ទោសឧក្រិដ្ឋអ្នកការពារឧក្រិដ្ឋកម្មនិងភេរវកម្មសម្ដីហ៊ុនសែនមួយឃ្លាអាចមានទោសសុំជីវិតប្រធានបទទី2គឺរំលឹកហើយបន្តិចស្វីសម៉ារីកែវរឿងពលករខ្មែរគៀននៅអារ៉ាប់ដែលខ្ញុំដាក់ចំណងជើងថាពលករខ្មែរខ្លះមានឈ្មោះលាវបូរីមិនអាចចឹងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកកំណត់ថ្ងៃនេះតាដួងប៉ិនមានបងប្អូនជាងប្រតិកម្មរឿងខ្ញុំនិយាយកាលពីម្សិលមិញអញ្ចឹងខ្ញុំសូមលើកយកមកធ្វើជាគ្រឿងខ្លែងបន្តិចចុះរឿងហ៊ុនសែនរៀបចំ account ខ្មៅបនរធីដែលសរសេរជាភាសាយួនឲ្យទៅជេរគាត់ដើម្បីបង្វែរប្រតិការទាញមនុស្សថាគាត់ស្នេហាទឹកដីហើយសំរងស៊ីនៅខាងយួនអានគោលដំណងគឺប៉ុណ្ណឹងគាត់និយាយដូចនេះថាចេះតាមរឿងថាលោកគ្រូដំបូងខ្ញុំជឿគឹមលីអ៊ីវថាពិតជាមានពួកអាខោនណែជាជនជាតិយួននឹងចូលជាហ៊ុនសែនប៉ុន្តែទៅពេលដែលស្ដាប់លោកគ្រូទៅថាច្បាស់ដូចថ្ងៃចំណុចដែលសំខាន់ដែលលោកគ្រូលើកឡើងនោះគឺប្រៀបធៀបជាមួយនឹង drone ហើយនឹងចិនដាហុនណា account ខ្មៅតំណឹងមានអ្នកខ្លះយល់ច្បាស់ប៉ុណ្ណោះខ្ញុំនិយាយ4-10នាទីមិនស្មើកម្ពុជាស្រុកកំណើតខ្ញុំរស់ហ្នឹងពាក្យមួយម៉ាត់ទេជួនកាលបងប្អូនមានចាំបានទេរិទ្ធជនីសំកាលពីម្សិលមិញខ្ញុំចោទជាសំនួរថាមាននរណាខ្លះនៅចាំព្រឹត្តិការណ៍បាញ់ drone បាញ់ drone ហ្នឹងគឺបាញ់ខ្លួនឯងណែបង្ហោះខ្លួនឯងអតញ្ញាតពូនទៅបាញ់ខ្លួនឯងលើកទ័ពទៅខ្លួនឯងដល់តែពេលក្រោយមកគេដឹងរឿងហ្នឹងឥឡូវស្ងាត់ឈឹង drone ហ្នឹងបាត់ឲ្យសូន្យបងប្អូនបងប្អូនយើងម្នាក់តែគាត់ប្រតិកម្មថាលោកគ្រូឲ្យមួយម៉ាត់នេះដូចតែកភ្លៀងភ្ញាក់ពីដេកចឹងខ្ញុំនៅតែឆ្លៀតចាញ់បោកហ៊ុនសែនម្ដងអញ្ចឹងបានចេះអ៊ូលេងឈៀងអ្នកដែលចង់ដឹងរឿងច្បាស់មើលចាំរូបមន្តសន្តរានឹងគឺហ៊ុនបោកសែនស្មើនឹងគម្រាមបោកអ្វីវិញហ៊ុនសែននឹងឃើញគឺជារបស់ខ្លែងខ្លាយ
របស់ដែលហ៊ុនសែនបង្ហាញណាបោះសម្រាប់គឺខ្លាំងខ្លាយទេរបស់ពិតពីទី1របស់ដែលយើងដឹងដោយហ៊ុនសែនអត់បង្ហាញដោយវិធីណាក៏ដោយទី2អត្តាហេតុអត្តនោនីតហៅមើលទូរទស្សន៍សូរ៉ាបងប្អូនមើលទូរទស្សន៍សូរ៉ាគឺឃើញហ៊ុនសែននៅលើគោកហ៊ុនសែនដើរលើបាតដៃសូរ៉ារឿងដ្រូនបងប្អូនគិតតែមើលគាត់និយាយមកទំហឹងហើយលោកទួតអានេះនៅក្នុង Facebook មានចាំបាញ់លើកតបអីបងប្អូនមក account ខ្លែងខ្លាយស្អីជាភាសាអីក៏បាននេះមនុស្សម្នាក់នេះហើយមួយទៀតរឿង MMO ឆំចិត្តហ៊ុនសែនឬក៏ក្រុមគណៈបកប្រជាជនបង្កើត MMO រាប់សិបពាន់រាប់សិបម៉ឺន account ដើម្បីចូលជេរសំរាំងស៊ីសុធិនរឿងអីមិនអាចបង្កើត account យូន3 400អ្នកចូលជាហ៊ុនសែនដើម្បីទាញចំណេញសភាពការឥឡូវចង់ដឹងណាសេរីភាពជាទាំងហើយថាសនារានឹងស្រាត់ខោហ៊ុនសែននឹងពិតឬមិនពិតរហូតមកទល់ថ្ងៃនេះតើមានឃើញក្បាលយួនណាចាប់បានហើយនៅចាប់បានតែខ្មែរយើងមែនទេតើនៅមណ្ឌលនៅរតនគិរីនៅនៃបន្ទាយមានជ័យវិធីណាបើកបោណាអញ្ចឹងតំណឹងភ្ញាក់ព្រឹតបងប្អូនប្រៀបធៀបទៅនឹងដ្រូនតារឿង3ឯងពាក3ម៉ាត់ទី1ដ្រូនបំផុសខ្លួនឯងបាញ់ខ្លួនឯងខ្លាសអលើកតបទៅខ្លួនឯងស្ងាត់ឲ្យឈឹងទី2គេអាចបង្កើត MMO account ខ្មោចរាប់ម៉ឺនរាប់ពាន់ចូលជេរសំរាំងស៊ីអាស៊ីសេរីនិង The Cambodia Daily ហេតុអីបានជាគេមិនអាចបង្កើត account យួន2 300អ្នកចូលជេរហ៊ុនសែនដើម្បីទាញសភាពការថាគាត់ស្នេហាជាតិមែនទេអីចំណែកទី3យើងឲ្យប្រៀបធៀបមើលតើចេះពាក្យមកឃ្លាថ្មីនៅក្នុងគ្រឿងខ្លែងថ្ងៃនេះគឺថាបង្ហោះ drone ខ្លួនឯងប្រកាសកំចាត់ drone ខ្លួនឯងបាញ់ drone ខ្លួនឯងបង្កើត account Facebook យុវជនដើម្បីប្រជាធិបតេយ្យនេះជាភាសាយួនខ្លួនឯងជេរខ្លួនឯងប្រកាសឲ្យចាក់ខ្លួនឯងអញ្ចឹងបងប្អូនតើអាចឆ្ងល់អីលោកគ្រូចុះមានគេហៅទូតយួនមកចុះទូតយួននៅស្រុកខ្មែរតើមានប្រវត្តិហៅទូតយួនហៅនៅភ្នំពេញហ្នឹងណាជីឡានបន្តិចដល់ហ្នឹងហើយចំណែកកងទ័ពលើកពីព្រំដែនរហូតដល់ធ្លាក់ទៅរតនគិរីដុលគិរីអាអានឹងគេមិនទៅប្រវត្តិផងរងមេតាអ៊ំបាទទូតយួននៅជាប់នេះមានប្រវត្តិបងប្អូនណាហៅមកចង្កល់គេគ្រាន់តែយកព័ត៌មានតើនរាហៀងដល់តែពេលចប់ហ្នឹងគេជជែកគ្នាថាតែគាត់លេងល្បិចទេគាត់ចង់វាយសំរាំងស៊ីណាសម្តេចគាត់មិនថាទៅភ្លេចគុណបងប្អូនមិត្តមើលឆ្នាំយើងទេណាសម្តេចឯណាដែលទៅភ្លេចគុណអាហ្នឹងយើងក៏មកកុំក៏យើងជាធ្វើអង្គុយអង្គុយឲ្យ fresh new ហ្នឹងគេថតរូបទៅតែប៉ិតណាអាហ្នឹងយើងកុំទៅខ្វល់ខ្វាយអីហើយបានតែធ្វើអញ្ចឹងមនុស្សជឿឲ្យស្រួលឈាមប៉ុន្តែសូនតារាថាផេះមិនតាល់តែឃើញចាប់យួនណាបានមួយបានខ្ញុំជឿបើថាអត់ទេអាហ្នឹងគឺ Harry the Cherryគាត់សំដែងប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាឆៃយ៉ាសាជាស្រាត់ខោជន់ផ្ដាច់ការនិវិចាំផ្លាស់ប្ដូរផ្ដាប់គំនិតគ្រឿងខ្លែងទី2គ្រឿងខ្លែងថ្ងៃនេះសឹកប្រតិកលាពីម្សិលមិញពីព្រោះគេហៅថាអព័ត៌មាននឹងព័ត៌មានវាអាប់ដេតវាប្រដេញគ្នាណាសារៈរឿងគ្រួសារមានបងប្អូនយើងគាត់ចោទជាសំណួរមួយល្អដែលខ្ញុំលើកយកមកធ្វើគ្រឿងខ្លែងនេះមែនទេគាត់ថាលោកគ្រូចុះនៅស្រុកបារាំងគេមានបង្ហោះចំនួនគ្រួសារឃីវកម្មវ៉ាន់នៅតាម Facebook ហែកហួរគ្នាដោយស្រុកយើងដែរឬទេអានឹងគឺជាសំណួររបស់គាត់សំណួរនេះដោយសារតែគាត់បាននិយាយណាថាខ្ញុំបានមើលវីដេអូលោកគ្រូកាលពីម្សិលមិញអំពីរឿងខ្លែងគ្រឿងខ្លែងនិយាយអំពី2ចំណុចហើយខ្ញុំរំលឹកអំពីចំណុចហ្នឹងព្រោះសំខាន់ដែរ2ចំណុចហ្នឹងបណ្ដាលនាំឲ្យមនុស្សឆ្ងល់ណាហើយវាសំខាន់បងប្អូនសម្រាប់សង្គមមិនមែនរឿងសូនារាមិនមែនរឿងបុគ្គលខ្ញុំអត់និយាយរឿងបុគ្គលណាទេខ្ញុំនិយាយរឿងសង្គមច្បាប់នេះនៅអាមេរិកនៅប្រទេសបារាំងនៅប្រទេសជឿននៅប្រទេសដែលមាននីតិរដ្ឋល្អគឺគេធ្វើដើម្បីការពារជីវិតមនុស្សនិងគ្រួសារ
លេងពីមួយរស់សុភ័ណ្ឌខ្ញុំរំលឹកសើបណ្ដាបន្តិចម្សិលមិញខ្ញុំនិយាយពីចំណុចទី1ប្រុសកុំប្រើអំពើហិង្សាវាយប្រពន្ធឬក៏វាយសង្សារវាយមនុស្សស្រីអីបើទ្រាំមិនបានបិទទ្វារឬក៏ដើរចេញឲ្យឆ្ងាយ2-3ម៉ោងត្រឡប់មកវិញបើនៅតែមានការឆ្លុះគ្នាទៅជាប្របីនេះមើលទៅថាមិនអាចបន្តជិះទូកជាមួយគ្នាបានចែកទូកគ្នាទៅចែកផ្លូវគ្នាមនុស្សប្រុសដែលវាយមនុស្សស្រីគឺជាជនថោកទាបបំផុតហើយសោនារាប្រកាសថាកូនសិស្សសោនារាទាំងអស់ណាដែលវាយប្រពន្ធម្នេះប្រើដៃប្រើជើងទាត់ធាក់អានឹងគឺអត់ទទួលធ្វើសិស្សសោនារាទេមានខ្លះមនុស្សខ្មោចចូលផ្ទះកំភ្លៀងម្ដាយអានឹងដឹងធ្វើម៉េចនៅតែមិនត្រូវជាមួយសោនារាជាងប៉ុន្តែអ្វីហើយវាយទៀតណាអានឹងគឺខុសខ្លួនណាហើយខ្ញុំបាននឹកទៅដល់វីដេអូមួយកាលពីម្សិលមិញហ្នឹងគឺរឿងបុរសម្នាក់ណែនេះសុំមនុស្សទៅទាត់ធាក់ប្រពន្ធហើយមនុស្សជុំវិញអត់ខ្វះដែលខ្ញុំតម្រូវថាសំណាងនោះនៅប្រទេសយើងគួរតែមានច្បាប់ជំនួយអ្នកដែលឃើញមនុស្សរងគ្រោះដល់អាយុជីវិតពីការឬក៏ស្លាប់ដោយអត់ជួយត្រូវតែមានទោសដែរខ្ញុំឃើញវីដេអូហ្នឹងមែនទេពូសវណ្ណាមនុស្សទៅវាយទាត់ធាក់ប្រហែលអ្នកហ្នឹងឈរមើលអត់ទេមែនទេប៉ុន្តែក៏បាក់ខ្មែរយើងទីមួយវាអត់មានច្បាប់យើងអត់អាចបទុះបានទេយើងត្រូវតែមានទី2ជួការតកែវត្តហ៊ានកាច់ដេញយើងធ្វើការមានអ្នកខ្លះធ្វើការឲ្យគេសុកកៅបើណាឃើញតកែប្រុសវាយតកែស្រីយើងទៅគ្នាវាមិនហ៊ានត្រូវតែហ៊ានបងប្អូនហើយបងប្អូនយើងបើកណាឃើញមនុស្សណាល្អយើងត្រូវលើកទឹកចិត្តបើគេដេញចេញពីការនេះយើងបរិច្ចាគទៅក្នុងអំឡុងពេលណាសលេះអាមាត់អកម្មមហាមាតកម្មអំឡុងពេលហ្នឹងបរិច្ចាគមិនច្រើនទេឥឡូវសិតគេមាន EBA មានអីតើឃើញតែណាមួយទៅជួយនរណាម្នាក់ហើយត្រូវបានគេមិនដឹងពីការងារក្នុងអំឡុងពេលដែលគាត់អត់មានការងារហ្នឹងបងប្អូនទូទាំងប្រទេសឃើញអំពើល្អបរិច្ចាគម្នាក់100 200លុយខ្មែរហ្នឹងគាត់បានប្រហែលជា200-300ដុល្លារហ្នឹងក៏អាចស្រួលដែរអាហ្នឹងចំណុចមួយដែលខ្ញុំថាឲ្យត្រូវតែចេះស្រីនឹងលើកទឹកចិត្តគុណធម៌ទី2ខ្ញុំនិយាយអំពីឪពុកម្ដាយខ្ញុំអត់និយាយទៅប្រកាន់មនុស្សប្រុសឬមនុស្សស្រីទេលីសាខ្ញុំនិយាយទាំងប្រុសទាំងស្រីថាឪពុកម្ដាយណាដែលចែកផ្លូវគ្នាហើយតដើមយកកូនផ្ដាច់មុខគឺពាក3ម៉ាត់ដែលសូនតារាថាមិនសិនមិញជាមនុស្សល្ងងជាមនុស្សឆ្កួតនិងអមនុស្សធម៌ហេតុអីយើងនិយាយថាអញមិនឲ្យកូនស្គាល់ឯងទេអានឹងយើងអ្នកថាតែចិត្តយើងឯតាប៉ុន្តែកូនវាអត់មានអញ្ចឹងឯណាយើងថាហ្នឹងចាំកូនប្រាប់ថាអញ្ចឹងអញ្ចឹងបើយើងកូនហ្នឹងវាអត់មានត្រូវការផ្ដាច់មុខទេកូនវាត្រូវការទាំងពីរវាត្រូវការទាំងម៉ែវាត្រូវការទាំងឪអញ្ចឹងយើងត្រូវតែមានច្បាប់ហ្នឹងកូនហ្នឹងតលាការកាត់ទៅឲ្យម៉ែក៏ដោយកាត់ទៅឲ្យឪក៏ដោយត្រូវតែចែកគ្នាពីព្រោះជាកូនទាំងអស់គ្នាអានឹងជាមនោសញ្ចេតនាមនុស្សដែលនិយាយថាតាមប្រុសក៏ដោយស្រីក៏ដោយថាអញមិនឲ្យកូននឹងស្គាល់ឯងណាអញកាត់កាលទៀតអានឹងមិនមែនជាចិត្តរបស់កូនទេយើងនិយាយថាបើកាលណាយើងធ្វើអញ្ចឹងយើងចាត់ទុកកូនរបស់យើងជាសត្វដែលរឆានជាឧបករណ៍ណាដែលយើងចិញ្ចឹមមិនតើគ្រីស្ទីណាកាត់ចិត្តវាឲ្យវារឹងឲ្យវាមិនចង់ជួបចំណុចទីចំណុចហ្នឹងហើយចំណុចមួយទៀតផាន់ថាគីដែលខ្ញុំនិយាយថាប្រុសកណ្ដោយលក្ខិណាវ៉ាន់ស្រីកណ្ដោយអ្នកដែលបង្រៀនកូនកូនបើវាកណ្ណាវានៅចិត្តនរណាវាស្ដាប់អ្នកនោះហើយឧទាហរណ៍ថាកូននៅចិត្តឪឪហ្នឹងបង្រៀនកូនហ្នឹងឲ្យស្អប់ម៉ែដោយសារតែចែកផ្លូវគ្នាថាម៉ែឯងនឹងដើរទៅចេះទៅចុះអត់ចិញ្ចឹមឯងអីជាងទៅហ្នឹងណាទីមួយទៀតគឺថាម៉ែបង្រៀនកូនហ្នឹងឲ្យស្អប់ឪដោយសារតែនេះឪហ្នឹងកូនហ្នឹងវានៅខាងម៉ែបងប្អូនណានៅក្នុងសច្ចធម៌ណាក្នុងធម៌ត្រាធុនការបង្រៀនកូនឲ្យស្អប់ឪឬឲ្យស្អប់ម៉ែគឺធ្លាក់នរកហើយកូនហ្នឹងអត់ទិញចម្រើនទេបងប្អូនរស់នៅក្នុងគេហៅថា
ទោះជាអ្នកនឹងយ៉ាងណាក៏ដោយចង់រកស៊ីចង់ធ្វើកិច្ចការអីអត់ចម្រុងចម្រើននេះបាបណាកូនបើកាលណាទៅស្អប់ឪទៅស្អប់ម៉ែអានឹងបាបអាអ្នកបច្ចេះមួយអាអ្នកដូចថាខ្ញុំសូនតារាមានកូននឹងទៅមិនទេខ្ញុំយកកូនផ្ដាច់មុខខ្ញុំបច្ចេះឲ្យកូននឹងស្អប់ប្រពន្ធស្អប់ម៉ែវាណាជាហូតតាបាបអាក្រក់ណាស់បងប្អូនអញ្ចឹងបានជាខ្ញុំនិយាយថាអាយើងខឹងជារឿងរបស់យើងទេកូនវាជារឿងរបស់កូនជាមួយអញ្ចឹងបានចំណុចនឹងម្សិលមិញមានគេចោទសួរខ្ញុំហើយខ្ញុំលើកយកមកធ្វើជាគ្រឿងខ្លាំងបន្តបើណេះថាគេសួរថាលោកគ្រូចុះនៅសុខបរាំងមានទំនាស់គ្រូសាបែកពេញ Facebook ប្តីផុសផ្សេងទៅគីមលីសុខប្រពន្ធផុសផ្សេងទៅមានទេខ្ញុំមុននឹងឆ្លើយខ្ញុំចង់សួរបងប្អូនសិនតើមានឬមិនមានពួកពេលខ្លះខ្ញុំនៅបរាំងដែរបើខ្ញុំមិនជាអ្នកកសែតទេណាបងប្អូនខ្ញុំមិនមែនជាអ្នកក្រសួងទេឈានមករាខ្ញុំមិនមែនជាក្រសួងនៃកិច្ចការនារីឬក៏ក្រសួងនៃសង្គមបកិច្ចនៅសុខបរាំងឯណាចឹងបងប្អូនណាកុំបង្រៀនកូនឲ្យស្អប់ឪពុកកុំបង្រៀនកូនឲ្យស្អប់ម្ដាយជាបាបកម្មក្មេងវានៅចិត្តនរណាវាជឿអ្នកនងជាងហើយវាអត់បានស្ដាប់មកខាងទៀតទេណាត្រូវបង្រៀនកូនណាបើក្មេងៗវាសប្បាយណាស់ពេលដែលវាជួបឪវាឬក៏វាជួបម៉ែវាទោះជាឪពុកម្ដាយបែកបាក់គ្នាក៏ដោយក៏មិនត្រូវឲ្យកូនផ្ដាច់កូនពីនរណាដែរអាហ្នឹងបើអ្នកណាជាកូនសិស្សសូនតារាធនវុធីធនណាហេងហេងមែនទេត្រូវយល់តែចំណុចនេះបាទខ្ញុំនិយាយសម្រាប់កូនសិស្សខ្ញុំវិញមានអ្នកខ្លះគេចងកំហឹងបងប្អូនដែលពិចារណាមើលយើងចងកំហឹងនិយាយថាអញមិនអោយកូនស្គាល់ឯងទេមែនទេឯងនឹងថោកទាបហ៎អញធ្វើបាបឯងម្ដងសំសឹកអានេះជារឿងរបស់យើងប៉ុន្តែសួរថាតើចិត្តកូនអាយុ6 7ឆ្នាំនឹងវាមានថាអញ្ចឹងហ៎វាមានប្រាប់ម៉ែវាថាម៉ែម៉ែឯងត្រូវតែនិយាយថាខ្ញុំស្អប់អូវខ្ញុំលែងចង់ឃើញមុខគាត់កូនប្រាប់ថាអញ្ចឹងហ៎បើកូនថាអញ្ចឹងនិយាយថាទៅវាអត់មានអីខុសទេបតែយើងអ្នកសម្រេចខ្លួនយើងហើយយើងទៅបង្ខំកូនឲ្យទៅបច្ចោះបច្ចូលកូននឹងឲ្យស្អប់ឪទៅបច្ចោះបច្ចូលកូនឲ្យស្អប់ម៉ែអានឹងធ្លាក់នរោគណាបងប្អូនកូនសិស្សសូនតារាដឹងត្រូវកែអ្នកណាមិនមែនកូនសិស្សគេអត់ស្ដាប់ខ្ញុំមិនដឹងថាកូនសិស្សសូនតារាចូលសាលាថ្ងៃនេះត្រូវកែចម្លើយម៉ែជីជីសុផាយនៅលើផែនដីនេះបរាំងឯណាទៅល្អជាងខ្មែរបងប្អូនអាមេរិកឯណាទៅល្អជាងខ្មែរមនុស្សស្វីណាក៏ល្អជាងខ្មែរល្អខ្ញុំចង់និយាយថាចេះកម្មិកាហងគឺប្រទេសណាអាប្រប្តីប្រពន្ធឆ្លុះគ្នានឹងប្រទេសណាក៏វាមានដែរវាមានដូចតែគ្នាហ្នឹងវាមិនដែរទៅប្រទេសបារាំងប្រទេសដែលមានប្តីប្រពន្ធឆ្លុះគ្នាច្រើនណាគឺនៅអឺរ៉ុបច្រើនជាងនៅស្រុកខ្មែរផងគ្រាន់តែថាអញ្ចឹងនៅអឺរ៉ុបនៅអាមេរិកប្តីប្រពន្ធឆ្លោះគ្នាថ្លៃថ្នូរតែមិនហ្នឹងអានេះអ្វីដែលខ្ញុំចង់និយាយនៅក្នុងគ្រឿងខ្លាំងទី2នេះគឺឆ្លោះមានដូចគ្នាគ្រាន់តែអាមួយដាក់ខាយាហានថ្លៃថ្នូរអាមួយថោកទៀតមនុស្សណាដែលមិនចេះឆ្លោះគ្នាថ្លៃថ្នូរនេះយ៉ាងម៉េចគឺគេអត់ប្រើហិង្សាហើយគេអត់ណាអួតចំនួនមិនប្រើហិង្សាសេរីសុខមិនអួតចំនួនតែប៉ុណ្ណឹងហើយបើយើងនឹងនិយាយថានិយាយរំពឹងថានៅអាមេរិកអត់មានចំនួននៅបារាំងអត់មានចំនួនខុសហើយបងប្អូនណាបើសនតារានិយាយគឺត្រូវតែមានលក្ខណៈវិទ្យាសាស្ត្រគឺសច្ចធម៌លោកគ្រូថាអីនៅស្រុកបារាំងនៅស្រុកអាមេរិកមានប្តីប្រពន្ធឆ្លោះគ្នាច្រើនជាងស្រុកខ្មែរផងមិនបានលោកគ្រូនិយាយអញ្ចឹងពីព្រោះមើលអត្រាលែងលះបងប្អូនអត្រាលែងលះបងប្អូនទៅវាយ Google មើលអត្រាលែងលះគ្នានៅស្រុកអឺរ៉ុបនិងអត្រាលែងលះគ្នានៅស្រុកអាមេរិកមានចំនួនច្រើនជាងនៅប្រទេសកម្ពុជាបងប្អូនមានអានឹងតន្ត្រីចំប៉ាចំប៉ៃវិទ្យាសាស្ត្របកាយថាមនុស្សមិនអត់លែងលះគ្នាបើឆ្លុះគ្នាមិនលែងលះគ្នានៅក្នុងប្រទេសកម្ពុជាពីដើមកាលពី20ឆ្នាំមុនពុអភិបុមសំក្រានសំក្រានគឺអត្រាលែងលះគ្នាទីបាសពថ្ងៃប្រទេសកម្ពុជាអត្រាលែងលះគ្នាក៏កើនតែខ្ពស់អាហ្នឹងវាបង្កើនចំនួនមកពីចំនួនដោយសារពីមុនមនុស្សមានប្រពៃណីមនុស្សស្រីខ្លះអត់ធ្មត់ច្រើនឥឡូវមនុស្សមានសេរីភាពមានខ្លះអត់ធ្មត់
คลักอัดมันอัดทั้งหมดนี่คือเนี่ยจ่าเชนเตอร์อัดมีไอปิดาไม่ยศบนคืนมันนู้จ่าเชนเตอร์สลับสลับนู้จังยิ่งสลับเกย์ชั่วโมสลับเกย์ติดยศสตรีคลักไอท่ามันจังไอครุ่นเมย์ไม้ตีคลักไอท่าเนี่ยเมย์ไม้จับนายหมดยึดไอจังเตอร์คลักกี่มือเงยจังสกจะทำกรุบทำทั้งหมดอันนั้นโกได้จังเตอร์อักอุปสรรคนั้นได้นอนไว้เหมือนนู้นนั้นมันมีการสำหรับจัดเองปัจจุบันเวียดเซ็งปัจจุบันตัวอย่างน่ากระดอยอัตราเลขแรกนี้ในขนมปฏิอารมณ์ในอ่าเร็จในปฏิกรรมวิจิตรอมบันดีในปฏิกรรมวิจิตรในไตละอเชียนในอารมณ์ในอ่าเร็จต่อได้เลยอันนี้ยังยังอันนี้ยังจีสายนั้นละอเชียนคือจำยี่จุ่มลูกปัจจัยในข้อขณีในขนมตะล็อกมาไว้เนี่ยรัตรีโนจุ่มลูกมีนโดยขณีก่อนถ้าอ่ามวยจุ่มลูกเท่าเทียบอ่ามวยจุ่มลูกทลายถนนจุ่มลูกเท่าเทียบขนมติดติดอย่างเดียวแล้วขนมใหญ่จุ่มลูกทลายถนนนั่นคือเกจลูกขณีเกจอัดปลาไหนគេអត់ប្រើជើងហើយមានពេលខ្លះដូចនៃគេឆ្លោះគ្នាគេនៅចែកកូនគ្នាតាមប្រហ្នឹងនៅមួយអាទិត្យកូនទៅម៉ែមួយអាទិត្យកូនទៅឪមួយអាទិត្យគេនៅចែកគ្នាអាហ្នឹងគេហៅឆ្លោះគ្នាតែប៉ុន្តែមានចំនួនតិចដែរដែលឆ្លោះគ្នាឲ្យប្រខាំងកូនប៉ុន្តែហ្នឹងច្រើនតែអាមេរិកចូលសញ្ជាតិទេដូចជាខ្មែរចូលសញ្ជាតិទេតែរកខ្មែរអត់ដែរបារាំងចូលសញ្ជាតិថាអាបបារាំងសុទ្ធមកម៉ែឲ្យឆ្លោះគ្នាអត់តាក់ពាល់កូនទេណាប៉ុន្តែបបារាំងខ្មែរហ្នឹងដែលមកពីស្រុកខ្មែរហើយគាត់ចូលសញ្ជាតិបារាំងគាត់នៅសល់អាវត្តបន្ទាល់ខ្មែរជួនកាលឆ្លោះជាមួយឪទៅបង្ខំចាប់ចម្រិតកូនហ្នឹងឲ្យខឹងឪអាហ្នឹងនៅសល់វត្តបន្ទាល់ឯងប៉ុន្តែគាត់និយាយបារាំងសុទ្ធអាមេរិកសុទ្ធមកគឺគេអត់ធ្វើបាបក្មេងទេឆ្លោះគ្នាជារឿងរបស់អ្នកឯងម៉ែឯងឪកូនគេអត់ទេកូនវាត្រូវម៉ែទៅឪវាស្រាច់តែវាគេឲ្យគោរពមនុស្សចេតនារបស់កូនណាណែអញ្ចឹងគេមានផ្លូវច្បាប់គេជជែកគ្នាគេខ្ចប់បាលីគេចែកផ្លូវគ្នាគេមានទំនួលខុសត្រូវមែនទេមានទំនួលខុសត្រូវនេះនៅប្រទេសកម្ពុជាឆ្លោះគ្នាថោកទាបថោកទាបអីមិនថោកទាបពីរយ៉ាងទី1ប្រើដៃប្រើជើងជាពិសេសប្រុសខ្ញុំហាមកូនសិស្សសូនតារាណាដែលវាយប្រពន្ធឬក៏ប្រើដៃប្រើជើងអត់ទទួលធ្វើសឹកទេកូនទៅវាយមនុស្សអត់មានថ្លៃថ្នូរទេបងប្អូនមែនទេលើកដៃទៅវាយគេមិនវាយគេចេះឆ្ងល់ទៅមិនរួចអើយើងដៃមនុស្សដែលយើងស្រឡាញ់ណាខំតាមញ៉ែតាំងពីកមុំមកយើងយ៉ាងម៉េចឥឡូវទោះទៅតែអ្នកនឹងសម្ដីអាក្រក់នៅមិនបានតើបើថានៅមិនបានទេតើឯងឯងដូចនៅចុកគ្នាទេវិញសម្ដីឯងអញទ្រាំបានទេនិយាយយូរទៅវោកើតហឹងស្អាតដុតផ្ទះចោលអញ្ចឹងមានម៉េចឥឡូវយើងពិចារណាទៅសាកនៅជាមួយគ្នាបើផ្សះផ្សាគ្នាមិនបានទេយើងបែកផ្លូវគ្នាទៅជាវិធីល្អបំផុតឯងរកអ្នកណាដែលទៅត្រូវជាមួយឯងអញរកអ្នកណាទៅត្រូវជាមួយអញទៅបើនៅយូរនាំកាត់គ្នាទេអានឹងយើងត្រូវហ៊ានថាណាយើងត្រូវហ៊ានថាទេអត់ហៅថ្លៃថ្នូរប៉ុន្តែអាពីរហ្នឹងទី1គឺចំលោះប្រើដៃជើងទី2គឺចំលោះអួតគ្នាតាម Facebook អួតគ្នាតាម Facebook ប្តីហ្នឹងរឿងអញ្ចឹងអញ្ចឹងចូលចិត្តឲ្យគេជួយទៅកាន់ជើងអារឿងហ្នឹងគេលាក់អីតើបងប្អូនចំលោះគ្រួសារលាក់គឺប្រឹងលាក់ណាស់គេប្រឹងលាក់ណាស់ចោះនៅអរ៉ុបបងប្អូននេះអាចសួរមានអានឹងនៅអរ៉ុបអាចំលោះគ្រួសារហ្នឹងគេហៅថាបែកធ្លាយទេបាត់នៅបងស្រុកកម្ដៅខ្ញុំនៅអាមេរិកក៏ដោយមែនទេនៅស្រុកខ្មែរអត់បែកធ្លាយទំលាយខ្លួនឯងអាប្តីទៅខំប្រពន្ធអញ្ចឹងទៅទៅផុសឌៀនដាននៅក្នុង Facebook ទៅរៀបរាប់ដើម្បីឲ្យបានខមមិនហ្នឹងកាន់ជើងហើយដល់ទៅពេលស្រីហ្នឹងខូនអញ្ចឹងទៅទៅផុសអានៅក្នុងខមមិនទៅដល់បានអាខមមិនហ្នឹងកាន់ជើងហើយដល់ដល់អាដបងផុស status ដល់ផុស status វាមានអាកាន់ជើងរៀងៗខ្លួនអាកាន់ជើងខាងប្រុសផងកាន់ជើងខាងប្តីផងមានអាអ្នកជេរផងមានអាអ្នកគ្រប់គ្រងផងក្តៅក្រហាយយកដៃកោថ្ងៃដេកលក់ចេញវីដេអូឃ្លីបបណ្ដោយចេញវីដេអូឃ្លីបមកហែកគេប្រពន្ធហើយគេដឹកប្រពន្ធហើយគេដល់អ្នកខមមិននឹងមានអ្នកជេរផងហ្នឹងទៅប្រពន្ធនឹងលឺចឹងអេអញមិនដែលលឺនិយាយចឹងហើយវានិយាយមិនត្រូវគ្រប់គ្រាន់ទេព្រោះមនុស្សប្រុសនិយាយតែត្រូវខាងខ្លួនឯងហ្នឹងដល់ប្រពន្ធហ្នឹងគេថារឿងហ្នឹងវាច្រើនជាងហ្នឹងទៅចេញវីដេអូឃ្លីបមកដែរចេញវីដេអូឃ្លីបទៅប្រពន្ធវានិយាយតែខាងខ្លួនឯងត្រូវតែអានោះចេញវាទៅជាបែកម៉ាំអាហ្នឹងគេហៅថាកំពូតមនុស្សថោកទាបអត់មនុស្សថ្លៃថ្នូរថោកទាបអត់ស្វះឬទ្រព្យសម្បត្តិឯណាវាយលឺចរិតអាហ្នឹងគេហៅថាពួកចំពោះគេចាត់ទុកចូលចំពោះមនុស្សថោកទាបមនុស្សថ្នាក់អន់ណាមនុស្សដែលគេហៅថាថ្នាក់អន់អាហ្នឹងថ្នាក់អន់បងប្អូនមករីបាន
នៅអឺរ៉ុបឬក៏នៅបារាំងឬអាមេរិកណាអ្នកដែលបែកធ្លាយចឹងចឹងមានតែអ្នកសារព័ត៌មានវិយោបានហើយមនុស្សល្បីឯងឬក៏បាត់អូក្រិតទៅទីថាសម្លាប់វាយដំអាហ្នឹងគូតែផើលមែនមែនទេប៉ុន្តែបើចំនួនប្តីប្រពន្ធធម្មតាគាត់ថាយើងអត់ចូលចិត្តប្រពន្ធនឹងដើរលេងយប់យើងលេងគ្នាទៅមែនទេអត់ទេថាគាត់ថាប្រពន្ធអត់ចូលចិត្តប្តីហ្នឹងដើរមានស្រីអើឬបីយើងចាំយកមកមកចែកមហាជនជួយកាន់ជើងណារឹកណាកឹមឬបីយើងយកចែកមហាជនជួយកាន់ជើងអាហ្នឹងហើយបានជាខ្ញុំគាត់ទៅចង់និយាយថារឿងពីរវាខុសគ្នាទី1នៅលើពិភពលោកយើងនេះណានរណាក៏ប្តីប្រពន្ធឆ្លោះគ្នាដែរហើយបើនៅខ្មែរល្អជាងនៅអឺរ៉ុបនៅអាមេរិកផងពីព្រោះអត្រាលែងលះគ្នានៅអឺរ៉ុបនិងនៅអាមេរិកវាមានច្រើនជាងនៅប្រទេសកម្ពុជាប្តីប្រពន្ធសឹងស្រឡាញ់ស្មោះត្រង់គ្នាល្អជាងនៅអឺរ៉ុបនិងអាមេរិកខ្ញុំថាអញ្ចឹងប៉ុន្តែវាខុសគ្នាត្រង់ថានៅទីនេះមនុស្សបែកគ្នាគឺគេថ្លៃថ្នូរគេអត់មានប្រើដៃប្រើជើងគេបែកគ្នាដោយសន្តិវិធីហើយគេអត់យកនិយាយរឿងដើមប្រពន្ធនឹងយកទៅហែកគេក្នុងឡាយហើយប្រពន្ធនោះអត់មានយកដើមប្តីនឹងទៅហែកគេក្នុងឡាយដើម្បីចែកថាខ្លួនឯងត្រូវអត់មានបានបញ្ចោយទេអាណាថាខុសអីខុសត្រូវទៅមែនទេនៅស្រុកខ្មែរមានមនុស្សម្នាក់ឯងល្អមុននឹងខ្ញុំនិយាយបង្ហើបមនុស្សម្នាក់ហ្នឹងខ្ញុំថាល្អខ្ញុំនិយាយរឿងណែទូទៅសុកខេងសៅខ្ញុំនិយាយទូទៅហ្នឹងខ្ញុំចង់និយាយថានៅស្រុកនេះរឿងចឹងចឹងណាគេបែកធ្លាយទេតើតាអ្នកហ្នឹងជាតារាល្បីហើយគេខំខ្ទប់ខំបកែកគេខំគិតណាស្រុកយើងមនុស្សអត់មានបែកធ្លាយទេទំលាយខ្លួនឯងហ្នឹងណាប្រពន្ធទំលាយខ្លួនឯងប្តីទំលាយខ្លួនឯងចង់បានការចាប់អារម្មណ៍ចង់បានឲ្យមហាជនទៅកាន់ជើងអញ្ចឹងយើងត្រូវខ្មាស់គេយើងត្រូវប្រឹងលះបើសិនជារឿងនឹងវាបែកធ្លាយដោយសារតែអ្នកសារព័ត៌មានយកបានអានឹងដឹងធ្វើម៉េចយើងជាមនុស្សល្បីប៉ុន្តែរឿងនឹងរឿងកាប់សម្លាប់រឿងរបួសអីគេទៅដល់ផ្សាយហើយព័ត៌មានគេទៅដល់ផ្សាយប៉ុន្តែបើរឿងគ្រូសារខ្លួនឯងបងប្អូនម្នាក់បើគាត់តែរឿងប្តីប្រពន្ធចែកផ្លូវគ្នាលែងគ្នាយកមើលបងនិយាយនៅក្នុង Facebook ដែរអានឹងគឺគេចាត់ទុកចូលចម្ពោះមនុស្សថោកទាបមនុស្សថ្នាក់អន់ទោះអ្នកនឹងមានទ្រព្យសម្បត្តិយ៉ាងណាក៏ដោយគូគេចាត់ទុកជាចូលជាចម្ពោះមនុស្សថោកទាបនិងមនុស្សថ្នាក់អន់ដែរពេជ្រសូលីននៅក្នុងប្រទេសកម្ពុជាខ្ញុំបាននិយាយរឿងអីទូទៅមនុស្សម្នាក់ដែលល្អហ្នឹងណាយុត្តរាឆានីមានតែខ្លះស្គាល់គាត់ទេយុត្តរាឆានីគាត់ជាអ្នកតារាសម្ដែងជើងចាស់យុត្តរាឆានីក៏មិនដែលបកស្រាយទេទូអ្នកណាទៅឌៀមដាមទៀតថាប្រពន្ធគាត់ទៅឌៀមដាមថាគាត់តែម៉េចថាយ៉ាងម៉េចទៅមិនដែលឃើញគាត់ទៅចេញមុខបកស្រាយមិនដែលអីណាអ្នកណាធ្វើត្រូវអ្នកណាត្រូវក៏ត្រូវទៅអ្នកណាខុសក៏ខុសទៅបងប្អូនណាអានឹងល្អណាបងប្អូនខ្ញុំក៏ក្រៃលោគាត់មានអត្តបទណាផ្សេងដែលខ្ញុំមិនបានអាននេះមិនដឹងឬប្រតិកម្មនេះមិនបានអានមិនដឹងឯណាចិត្តរាឆានីគាត់ល្អក៏ដែរអាក្រក់ក៏ដោយប្រពន្ធគាត់លែងគាត់ឃើញតែដំណឹងថាយុត្តរាឆានីគាត់ដឹងតែពីប្រពន្ធគាត់តែដឹងតែពីចំចាន់លក្ខណៈតែរឿងយុត្តរាឆានីគាត់មិនដឹងអីទេអាមនុស្សអញ្ចឹងល្អវិញបងប្អូនណាមនុស្សអញ្ចឹងល្អវិញកុំទៅតតាំងមែនទេទុកវាអត់មានតឡាការមហាជននឹងកាត់ក្តីទេវាអត់មានត្រូវឆ្នោតមកលៀនតឡាយទេវាអត់មានអីទេវាថោកទាបអត់ទាំងអស់បើប្រពន្ធនឹងនិយាយអាក្រក់ពីយើងថាយើងមិនទៅអើទៅចឹងទៅដូចនេះហើយបើប្តីនឹងលែងយើងទៅនិយាយថាមិនទៅអានោះមិនបាច់ទេមិនបាច់ទៅខ្លាចមហាជនយល់ច្រឡំទេមហាជនអត់ប្រយោជន៍ទេឲ្យយល់អីយល់ទៅមែនទេទង្វើល្អរបស់យើងគឺវានៅល្អសំខាន់បើកាលណាយើងតតាំងគ្នាគឺវាបង្កើតទៅជារឿងថោកទាបអញ្ចឹងបានខ្ញុំឃើញមនុស្សម្នាក់មែនទេដែលប្រពន្ធនិយាយថាមិនក៏មិនដែលទៅតតាំងណាយុត្តរាឆានីអានឹងគឺលក្ខណៈខាងមនុស្សថ្លៃថ្នូរប៉ុន្តែរឿងផ្សេងក្រៅជីវិតនឹងខ្ញុំមិនដឹងខ្ញុំមើលទៅតាមព័ត៌មានទេមែនទេរឿងថាគាត់ខូចគាត់ខឹងគាត់ទៅចាប់ណាណាឯងខ្ញុំមិនដឹងប៉ុន្តែតាមព័ត៌មានគឺថាមនុស្សដូចយុត្តរាឆានីចាត់ទុកជាជំពូកមនុស្សថ្លៃថ្នូរប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតអុយមិនីទូរទស្សន៍សូមតារាណយណាស្រាប់ខោជន់ផ្ដាច់កាផ្លាស់ប្ដូរផ្នត់គំនិតចាំមិនថាកូនសិស្សសូមតារាឆ្លោះគ្នាជារឿងធម្មតាបែកផ្លូវគ្នាបែកទៅកុំយកមកអួតក្នុង Facebook ហែកគេខ្លួនឯងឲ្យគេកាន់ជើងនោះណាបើបងប្អូនធ្វើអញ្ចឹងខ្ញុំមិនថាយទីគ្រាន់តែវាចំណាត់ថ្នាក់ចូលជាជំពូកមនុស្សថ្នាក់ទាបនិងមនុស្សបានប្រធានបတ်ទី1ប្រិយមិត្ត
share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតនីសុវណ្ណទូរទស្សន៍សូនតារាស្រាប់ខោជុំផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតហ៊ុនសែននិយាយតកាលពីម្សិលមិញគាត់បានបង្ហើបថាចង់បង្កើតច្បាប់ដាក់ទោសនរណាដែលនិយាយថាគ្មានរបបប្រល័យពូជសាសន៍ពលពលខ្ញុំសូនតារាគាំទ្រច្បាប់នេះច្បាប់នេះអត្តហេតុអត្តនោនេថោស៊ីមរីបង្កគឺមាននៅស្រុកបារាំងនិងស្រុកអាមេរិកប៉ុន្តែគេអត់និយាយលំអិតទៅលើតែប្រល័យពូជសាសន៍នៅក្នុងប្រទេសកម្ពុជាទេណាគឺគេហៅថាច្បាប់ដាក់ទោសអ្នកការពារអុក្រិតកម្មនិងភេរវកម្មអញ្ចឹងអត់ថ្មីទេមានបងប្អូនយើងខ្លះគាត់អាចចម្លែកយើងថាហ៊ុនសែនធ្វើអញ្ចឹងចង់ដាក់បង្គាបឬក៏ចង់គៀបសង្កត់អត់ទេនៅសុខរុកមាននៅសុខបារាំងមានច្បាប់មានច្បាប់នឹងឧទាហរណ៍ថានៅសុខបារាំងភេរវកម្មវាយអាគារផ្លុះនៅញូវយ៉កឬក៏ភេរវកម្មនឹងដាក់ក្របបែកផ្ទុះនេះដុតស្ពាននៅប្រទេសបារាំងអានឹងជាអំពើភេរវកម្មហើយបើសិនជាខ្ញុំផុសអត្តបទថាអានឹងជារឿងធម្មតាទេមែនទេមកពីបារាំងនឹងវាអយុត្តិធម៌ដែរបានធ្វើឲ្យពួកមានភេរវកម្មនឹងវាទៅបំផ្ទុះក្របបែកអញ្ចឹងនោះមែនទេឬក៏មានភេរវកម្មបាញ់សម្លាប់មនុស្សបាញ់សម្លាប់មនុស្សនៅក្នុងហាងកាហ្វេមួយនៅក្នុងកៅថានៅពលានជនហោះឬក៏នៅស្ថានីយ៍រថភ្លើងទៅអានេះជាអំពើភេរវកម្មសម្លាប់មនុស្សណាជាទង្វើអគេហៅជាទង្វើឃាតកម្មឧក្រិដ្ឋកម្មអញ្ចឹងបើសិនជាយើងទៅខអត្តបទថានៅសុខប្រាំងនៃអាការបាញ់អញ្ចឹងយើងជួនកាលអាគ្នានឹងមិនចង់ធ្វើអញ្ចឹងទេប៉ុន្តែប្រហែលដោយសារតែអាគ្នាដែលបាញ់មនុស្សស្លាប់នៅក្នុងហាងកាហ្វេឬក៏នៅស្ថានីយ៍រថភ្លើងនឹងគ្នាមានវិបត្តិអីមួយហើយបានជាគ្នាត្រូវបាញ់ជិតជាប់គុកបងប្អូននិយាយអញ្ចឹងជាប់គុកគឺគេហៅថាយើងការពារឧក្រិដ្ឋជនយើងការពារប្រឡាយពូជសាសន៍អានឹងស្របបងប្អូនណានៅក្នុងនេះមានព្រះសង្ឃជាកូនសិស្សសូនតារាច្រើនដែរប្រដាច់ព្រះគុណអ្នកតាមដានទូរទស្សន៍សូនតារាបងប្អូនដឹងច្បាស់នៅអរពភាកច្រើនធម៌វិន័យណានៅក្នុងត្រៃបិដកមានធម៌វិន័យមានអតិសោតអញ្ចឹងណាខ្ញុំនិយាយមិនច្បាស់ប៉ុន្តែដឹងអត់ចឹងហ៎អ៊ីសាប៊ែលជួនមានធម៌វិន័យអតិសោតនិងបធម៌និងអភិធម៌បងប្អូនអ្នកណាមានប្រសងខ្មែរយើងខ្លះខ្លះហ៎មែនទាំងអស់ហ៎ប្រសងខ្មែរយើងខ្លះមែនទេអត់នៃចាំធေါ်តែអត់យល់ធေါ်ឯណាចាំធေါ်តែមិនយល់ធေါ်អានេះខ្ញុំថាខ្លះហ៎ចាំធေါ်បន្ទុសនៈវិជ្ជាផ្សេងទស្សនៈវិជ្ជាគឺល្អិតដូចសូនតារាទស្សនៈវិជ្ជាទេចាំធေါ်តែមិនយល់ធေါ်មកទេចាំធေါ်តែរស់ប្រាំងកុំប្រឡាក់កឡុងក្រោតរប្រប៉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 អស្ចារ្យណាបតែឲ្យដឹងថានឹងវាយ៉ាងម៉េចអត់ទេអត់យល់ទេហើយសួរថាមានប្រសងខ្លះអាចបកស្រាយធម៌បានទៀតបកស្រាយវាមិនសំខាន់ទេស្រីមកចាស់សំខាន់តើជីវិតរបស់ប្រសងនឹងអនុវត្តដូចអ្វីដែលខ្លួនបកស្រាយអត់អានឹងបានគេហៅថាយល់ឧទាហរណ៍ថាខ្ញុំសូមតារាខ្ញុំស្អប់អំពើអយុត្តិធម៌បិទអ៊ីមខ្ញុំស្អប់អំពើអយុត្តិធម៌អញ្ចឹងរង់ជាជេរបចោខ្ញុំខ្ញុំអត់បានប្រតិកម្មអានឹងទ្រឹស្ដីមែនទេកំរោះខ្ញុំប្រតិកម្មប៉ុន្តែបើអ្នកនឹងបំផ្លាញប្រទេសជាតិរុយក្បាលខៀវមែនទេបំផ្លាញប្រទេសជាតិខ្ញុំឈឺចាក់ខ្ញុំប្រតិកម្មអ្នកបំផ្លាញជាតិខ្ញុំឈឺចាក់ខ្ញុំប្រតិកម្មអានឹងសារជាតិរបស់ខ្ញុំឆ្លងបញ្ចាំងពិតតាមរយៈទង្វើរបស់ខ្ញុំគឺវាអញ្ចឹងទង្វើខ្ញុំគឺខ្ញុំប្រតិកម្មអានឹងចឹងហើយចឹងនៅជាប្រសងតែត្រូវចូលខ្ញុំថាព្រះអង្គខ្លះទេមិនទាំងអស់ទេមែនទេចេះធោះសូតឯងប្រាវពីដើមអីដល់ចប់មែនប៉ុន្តែអាទង្វើវាអត់ដូចអ្វីដែលយើងណែនាំគេអានឹងគេហៅថាក្បត់អត់យល់ធម៌ទេអត់យល់បងប្អូនខ្ញុំមានដឹងទេខ្ញុំរៀនទស្សនវិជ្ជារៀននៅទ្រឹស្ដីនៅហៅធម៌វិន័យជាសម្ដាយពូទស្សនវិជ្ជាដូចខ្ញុំធ្លាប់ហើយមានទស្សនវិជ្ជាសាសនានេះរៀនច្រើនណាស់គាត់ថាយើងនៅក្នុងប្រទេសកម្ពុជា
ដោយសារកណ្ដពុទ្ធសាសនាជិះរៀនពុទ្ធសាសនាច្រើនបងប្អូនទៅមើលអ្នកនិស្សិតរៀនទស្សនវិជ្ជាគាត់សិតតែឆ្លងកាត់បងប្អូនណាធម៌វិន័យព្រះពុទ្ធណាមាននៅក្នុងច្បាប់ច្បាប់ជាច្រើនគឺធ្វើតាមធម៌វិន័យព្រះពុទ្ធទេណាតែយើងអត់ដឹងណាសម្រាប់នេះដូចឧទាហរណ៍ច្បាប់ជួយមនុស្សជួយមនុស្សអានេះក្នុងធម៌វិន័យព្រះពុទ្ធណាមែនទេឬច្បាប់នេះខ្ញុំនិយាយបាញ់មិនចឹងច្បាប់នឹងគឺចូលលើគេតេះដៀលបុគ្គលគួរតេះដៀលតេះដៀលបុគ្គលគួរតេះដៀលឡើងឋានសួគ៌គេចាប់ដាក់ឃើញទេតេះដៀលបុគ្គលគួរតេះដៀលសរសើរបុគ្គលគួរសរសើរឡើងឋានសួគ៌គេចាប់ដាក់ដូចគ្នាមួយទៀតមានវា4ឃ្លាណាតេះដៀលបុគ្គលគួរតេះដៀលឡើងឋានសួគ៌គេចាប់ដាក់មានន័យថាបើអ្នកនឹងជាឃាតករជាឧក្រិដ្ឋជនយើងតេះដៀលយើងផ្កោតទោសយើងបានបុណ្យទី2នេះសរសើរបុគ្គលគួរសរសើរឡើងឋានសួគ៌គេចាប់បានដែរបុគ្គលហ្នឹងគឺជាបុគ្គលដែលមានគុណធម៌ជាបុគ្គលដែលមានសីលធម៌បុគ្គលដែលមានគុណសម្បត្តិបុគ្គលដែលមានប្រយោជន៍សម្រាប់សង្គមយើងសរសើរបុគ្គលហ្នឹងយើងមិនបាច់ធ្វើអីទេយើងគ្រាន់តែសរសើរគូយើងបានបុណ្យដែរនេះទី3គេហៅថាតេះដៀលបុគ្គលគួរសរសើរធ្លាក់នរោនិកតិក្រោយតេះដៀលបុគ្គលគួរសរសើរបុគ្គលនឹងជាបុគ្គលដែលមានគុណធម៌មានកុសលផលបុណ្យមានសីលធម៌មានសីលយើងទៅតេះដៀលបុគ្គលប្រភេទហ្នឹងយើងធ្លាក់នរោទី4សរសើរបុគ្គលគួរតេះដៀលធ្លាក់នរោដូចនិកតិក្រោយដូចគ្នាណាសរសើរបុគ្គលនឹងគួរតេះដៀលជាកិត្តិករយើងទៅសរសើរយើងថាអានឹងធ្វើមិនទៅបើគ្នារៀនចឹងអានឹងធ្លាក់នរកដូចកិត្តិពីក្រោយដល់ច្បាប់ច្បាប់ហ្នឹងអាច្បាប់នៅស្រុកបរិញ្ញគេនិយាយថាច្បាប់នៃផ្ដំទាទោសចំពោះបុគ្គលដែលការពារភេរវកម្មនិងការពារឧក្រិដ្ឋកម្មត្រូវហ្នឹងអានឹងធ្លាក់នរកដូចកិត្តិពីក្រោយអំពើភេរវកម្មនិងអំពើឧក្រិដ្ឋកម្មជាអំពើដែលយើងត្រូវតែតេះដៀលមិនមែនជាអំពើដែលយើងត្រូវកោតសរសើរទេនេះមិនមែនជាអំពើយើងត្រូវកោតសរសើរទេហើយបរិញ្ញច្បាប់នឹងវាមិនមែនដាក់ទោសតែនៅស្រុកបរិញ្ញទេណាឧទាហរណ៍ថានៅម៉ាឡេស៊ីក៏ដោយម៉ាឡេស៊ីមានភេរវកម្មអីចឹងទៅស្រាប់មានជនជាតិបរិញ្ញម្នាក់គាត់ណេះតារាខាងគាត់សរសើរគាត់ទៅសរសើរការពារគាត់ថ្លែងសារមិនកោតទោសទេមិនមែនថ្លែងសារកោតទោសភេរវករនៅម៉ាឡេស៊ីឧទាហរណ៍ហ្នឹងណាគាត់ថ្លែងសារសរសើរឬក៏និយាយធ្វើដូចជាអ្នកអាក្រឹមត្រូវអានឹងសុប្រាមានទោសណាបងប្អូនមានទោសចឹងត្រូវអានេះត្រូវថារបបប្រល័យពូជសាសន៍ខ្ញុំដែរការពារទេបងហើយអ្នកណាដែលនិយាយទោសជាអ្នកគ្រប់គ្រងសោមរាក៏ដែរអ្នកណានិយាយថាពតល្អអត់ត្រូវជាមួយខ្ញុំខ្ញុំអត់អ្នកណានិយាយថាអាពតល្អមិនត្រូវជាមួយខ្ញុំដាច់ខាតអត់ដាច់ខាតកុំមកនិយាយជាមួយខ្ញុំរាប់អានគ្នាអីផ្សេងចង់និយាយទេប៉ុន្តែបើនិយាយថាអាពតល្អមិនបាច់មកនិយាយមកខ្ញុំអារឹងទុកម្ល៉េះកុំបញ្យលខ្ញុំកុំបញ្យលខ្ញុំរឿងថាពតអពតល្អអាម៉េចបងប្អូនគេថាអពតវាល្អទេមែនទេប៉ុន្តែដោយសារយួនដោយសារចិនវាលុយផងអាដោយសារតែយើងវាអន់បានយួននឹងវាយកមកបញ្ជ្រាបប្រើអពតទៅសម្លាប់បានបើយើងខ្លាំងយួននេះណាទៅប្រើអពតឲ្យទៅសម្លាប់ខ្មែរបានវាថាវាយួននឹងចិនវាចូលរួមចំណែកប៉ុន្តែអាយើងហ្នឹងគឺវាអន់ឥឡូវអ្នកណាប្រើជ័យវរម័នទី7ហ៎នេះចំប៉ាឬក៏សៀមឯប្រើជ័យវរ័នទី7ឲ្យកាត់ដីប្រទេសខ្មែរឲ្យទៅណែសៀមវាអាចមកយើងវាខ្លាំងមែនទេបើយើងវាមានសារជាតិជាគិតតកបងប្អូនណាខ្ញុំសូមតារានរណានិយាយសរសើរអពតសរសើរដែលរបបខ្មែរក្រហមថាមិនបាច់និយាយប្រាប់ខ្ញុំទេអពតទោះយើងស្អប់ហ៊ុនសែនក៏ដោយយើងមិនអាចទៅនិយាយថាអពតល្អមិនទេខ្ញុំមិនអាចនិយាយបានទេបងណាមិនអាចនិយាយបកអពតល្អប៉ុន្តែគំនិតមួយមែនទេគំនិតមួយដែលរឿងប្រព័ន្ធធារាសាស្ត្រប្រព័ន្ធធារាសាស្ត្រគឺជារឿងមិនមែនជារឿងកាប់សម្លាប់ទេយើងប្រឆាំងនេះគេហៅថាអផែនការគូសវាសផែនទីប្រព័ន្ធធារាសាស្ត្រអពតល្អអានេះនិយាយប្រព័ន្ធធារាសាស្ត្រប៉ុន្តែវាប្រើមនុស្សអត់ត្រូវខុសអានេះខុសយើងប្រឆាំងជាមួយទង្វើប្រព័ន្ធធារាសាស្ត្របើយើងអាចធ្វើបានតើអានេះជាគំនិតដែលបែងចែកប្រព័ន្ធហ្នឹងយើងអាចស្ដារយើងអាចយកអាប្រព័ន្ធរបស់ពលពតហ្នឹងមកស្ដារមកពង្រីកបន្តល្អអាហ្នឹងយើងនិយាយពីប្រព័ន្ធទ្រីសាប៉ុន្តែបើនិយាយអំពីគំនិត
យើងទៅនិយាយខ្លះទៅថាអពតនឹងវាមានយួនទេអពតនឹងមានជន់ទេអពតនឹងទៅនិយាយមកដើម្បីការពារឲ្យឃើញខែកផលថារបបប៉ុលពតនឹងល្អថាអត់បាច់និយាយប្រាប់ខ្ញុំទេអត់ត្រូវគ្នាជាមួយខ្ញុំទេអាណាថាពតល្អអត់ត្រូវអលីឡោះមិនខ្លួនយើងប្រឆាំងរបបហ៊ុនសែនណាប្រឆាំងរបបហ៊ុនសែនដែលចាប់ជនស្រុកត្រង់ដាក់គុកណាដែលប្រើការគប់សម្លាប់គំរាមកំហែងលៀបពណ៌ជនស្រុកត្រង់ពីបាត់ញុះញង់ដាលីអុយម៉េណេស្អីក៏ញុះញង់ដល់អពតស្អីក៏អង្គការសិវប៉ុណ្ណឹងយើងស្អប់រឿងអីបានជាយើងទៅគ្រប់គ្រងអាស្តៀងស្តៀងហ៊ុនសែននឹងដែរអត់ទេអានឹងមួយអញ្ចឹងណាបើសិនជាមានច្បាប់នៅក្នុងប្រទេសកម្ពុជាមានអញ្ចឹងមែនណាក៏ច្បាប់នឹងអត់អនុវត្តបាន 100% ដែរទៅតាមការវិនិច្ឆ័យទេទៅតាមការយល់ឃើញទេប្រជាជាតិតាមការយល់ឃើញនឹងមិនជួបប្រទេសកម្ពុជាបច្ចុប្បន្ននឹងចាំបាច់មានច្បាប់ឯទេហ៊ុនសែននឹងចង់ចាប់មនុស្សដាក់គុកអត់ត្រូវការបង្កើតច្បាប់ឯទេព្រោះបច្ចុប្បន្នណាហ៊ុនសែនចង់ទៅទៀងកម្មសខាមានទាន់មានច្បាប់ឯហ៊ុនសែនចាប់រងជនមានទាន់មានច្បាប់ឯហ៊ុនសែនចាប់សុនចន្ទធីនេះមានច្បាប់ឯហ៊ុនសែនចាប់នៃអីស្អីនៃថាក់ស៊ីថានេះមានច្បាប់ឯហ៊ុនសែនចាប់ឈុំស៊ីផចាប់នៃចៅវាសនាចាប់ខឿនវិរៈចាប់មនុស្សទាំងអស់នៅក្នុងស្រុកខ្មែរអត់ត្រូវការបង្កើតច្បាប់អីដើម្បីទៅចាប់មនុស្សទេហ៊ុនសែនចង់ចាប់នរណាក៏បានដែរតារាខាន់បច្ចុប្បន្ននេះក៏និយាយពីច្បាប់ជាមួយខ្ញុំខ្ញុំខ្ពើមណាស់បើអ្នកឯងនិយាយជាមួយច្បាប់ខ្ញុំខ្ពើមណាស់ខ្ញុំខ្ពើមហ៊ុនសែននិយាយរឿងច្បាប់ហ្នឹងមកព្រោះវាអត់មានកន្លែងណាលក្ខណៈច្បាប់ហើយក៏អត់មានលក្ខណៈច្បាប់ហើយណាខ្ញុំប្រាប់តែនៅក្នុងប្រទេសកម្ពុជាណាខ្ញុំធ្លាប់និយាយដូចជាច្រើនដងហើយណ៎នេះមិត្តភក្តិខ្លះមិត្តខ្ញុំទៅលេងខ្ញុំប្រាប់ថាបើអាចឡើងតឡាការហ៊ុនសែនបាញ់និយាយរោពួកហ្នឹងបើសម្ដីយើងហ្នឹងវាអាចដោះបន្ទុកបានវាយកជាការបានរួយក្បាលខ្ញុំអានឹងយើងនិយាយវើញ៉ែទៅប៉ុន្តែសម្ដីយើងគេគាត់ថាជាលខោនគេហៅយើងទៅសួរយើងឆ្លើយថាម៉េចថាទៅគេដឹងតែចាក់ហើយដាក់គុកអានឹងដូចគុកទូស្លែងហ្នឹងគុកតឡាការបបហ៊ុនជាតឡាកាកាំងតែអ៊ីវណាបងប្អូនតឡាកាំងតែអ៊ីវឲ្យតែបានចូលទៅសារភាពទាំងអស់សុទ្ធតែមានទោសគ្មានអាណាអត់ទោសទេតឡាកាហ៊ុនសែនហ្នឹងគាត់ដូចជាសពឃើញមិនល្អគាត់ដើរទៅចាក់គេដាក់គុកទៅរកសម័យសេងមែនទេបើខ្ញុំសនរាខ្ញុំនិយាយមកបើចង់យកអញទៅស្ងោឯណាស្ងោតែអញបានសម្រេចចិត្តទៅតែអញមិនចោះចូលទេនិយាយថាចង់ហ្មងព្រោះតឡាកាសួរមើលចោះលោកដាក់បានបង្ខំសារនៅក្នុង Facebook ហើយលោកបានថ្លែងសារសនរានិយាយមួយម៉ាត់ជុំនិយាយរហូតថាមើលឯងចង់យកអញអានឹងក្នុងភាសាអក្សរសិល្ប៍និយាយថាអឺឯងចង់យកអញទៅណាទៅទៅវិញបាច់ទៅសួរអីច្រើនទេឯងមានអំណាចណែនេះចង់យកអញទៅកាត់ចោលឯណាយកទៅស្ងោយកបោះឯកពើស៊ីអញឡើងថាវិញព្រោះអាសម្ដីរបស់អញនឹងវានិយាយទៅអត់ទៅចោលទៅបើអញនិយាយទៅអាសម្ដីរបស់អញនឹងវាមានវាអាចដោះបន្ទុកបានមែនទេវាត្រូវតែស្ដាប់ហេតុផលបើអត់មានស្ដាប់ណាមហុនសែនថាចាប់អានឹងដាក់គុកមហុនសែនថាលែងអានវាលែងតាអានេះយើងទៅខំប្រឹងវែកញែកហើយខ្ញុំឃើញគេដឹកចាំអានេះខ្ញុំឃើញនៃគេបង្ហោះរឿងតឡាកាកាត់ក្តីអីហ្នឹងមកមុនដូចជាថាច់សិដ្ឋាឬអីហ្នឹងខ្ញុំនិយាយគឺដើម្បីយុត្តិធម៌ខ្ញុំប្រឆាំងទៅនឹងការចាប់ថាច់សិដ្ឋាចាប់សេនតរីប៉ុន្តែបើសិនជាឃើញព័ត៌មានណានិយាយអំពីសាវនាការអីបងមុនមានតែឃើញខ្ញុំ share ទេព្រោះខ្ញុំអត់គ្រប់គ្រងទេខ្ញុំអត់គ្រប់គ្រងទាំងអស់មែនទេមែនតកម្មសិក្ខាទេណាខ្ញុំអត់គ្រប់គ្រងថាច់សិដ្ឋាខ្ញុំអត់គ្រប់គ្រងគាត់ខ្ញុំនិយាយត្រង់មកគ្រប់គ្នាខ្ញុំអត់គ្រប់គ្រងតាមមិនបាច់ទៅចលក់មាត់រដ្ឋាភិបាលហ្នឹងទេនិយាយតែមាត់ឲ្យសូនត្រាថាអឺឯងទៅចាប់អញហើយមិនបាច់ទៅប្តឹងមកតឡាការដំបងហ្នឹងវាថាមិនឲ្យចឹងតាមទៅតាគ្នាវាទេបងប្អូនឡើងដល់ឯណាតដោយតឡាការអីយើងនិយាយរឿងអីយើងទៅនិយាយរឿងអីបើមនុស្សសុខសុខចុះពីលើយន្តហោះទៅចាប់ដាក់គុកឲ្យចាំបាច់មានហ៊ុនសែនបន្តច្បាប់ថ្មីស្អីបច្ចុប្បន្ននេះណាអត្រូវការបកកោតច្បាប់អីធ្វើឯងជាអាសម្បើទេមិនបាច់ទេមិនបាច់មានច្បាប់អីទេហ៊ុនសែនចង់ចាប់អញណាក៏បានដែរទីចន្ទ្រារមាខ្ញុំនិយាយប៉ិតទេអញ្ចឹងបាននេះខ្ញុំឲ្យទៅហ៊ុនសែននិយាយពាក្យច្បាប់ខ្ញុំខ្ពើមបងប្អូនពីព្រោះច្បាប់គឺត្រូវការចុចចែកវាត្រូវមានមេត្រាចែងឲ្យវាត្រូវការមនុស្សចុចចែកមានពេលខ្លះ
มนุษย์จะเจ๊มันนี่จะบักนั่งอาสาหรือก็อาตุ้มประเด็นในสกมาอันนั้นจะเจ๊เรื่องไอ้เลยยังสู้มือจังบานทาจังตึมันนี่ขยมมันได้เป็นเชียร์สาวนาการนะดิสาวนาการนะขยมเชียร์ยมมันได้จับร้อมดิวันไว้เดือนโซนราจับร้อมคือท่าเอาเวลาจับดักจังหาวยี่นะเอาเลยเป็นสู้คนนั้นไปต่อเลยไอ้เรื่องโดยไทยสิทธาเมียนตุสไอ้ฮะโดยเซนเดอรี่เมียนตุสไอ้ฮะเอาเป็นชมสิทธาเมียนตุสไอ้ให้ตัวจับคดีดักกุ๊บอะให้ปูนังตะคอมปรังเวรในเรื่องไอ้มันบาดเวรเนี่ยเต้ไอ้จังเต้าจะใส่เต้าเต้ามาเนี่ยเต้ามาเนี่ยจังบานจีขย่มมาต่อตรงไหนขย่มใหญ่เรื่องนั้นจะบักดิเมียนตะประกอบแมนถ้าขย่มกองเต้าบะซึ่งจีในขนมปฏิกรรมจีมีนอันนี้ขย่มใหญ่จังนะบะซึ่งจีขนมปฏิกรรมจีมีนปนท้ายบะหุ่นสั้นใหญ่บิดจะบักขย่มเปิมอ่ะขย่มเปิมสำได้ก่อนอ่ะแต่พวกกัมพูชีมันได้มีนจะบักเต้ดาวจับมนุษย์ไรของพวกบะยืดจับมนุษย์ไรดักกุกตะตามตุ่งเวอร์จัดตาอาปุกคือตะกออาปุกไว้กับบ้านมนุษย์ยืนมันตึงจับเฮายืนตะดาวจับอากาศนักปะนาได้ตัวกูจะมวยยืนดักกุกยืนไปเท่าตีเต้มันเนี่ยในไอ้นี่เท่าตีพวกกับรัตเต้มันเนี่ยมนุษย์คิดตะกอกับสำหรับบังยืนยืนไอ้มันตึงจับพร้อมไอ้ก่อนตะเกียตะประกาศกับนักปะไอ้ก่อนตะเกียนั่งตัวไปเชิญจะมวยในไอ้ตะจับกีให้ท่านไหนดาวตัวเธอจะอาธรรมเถ้าไหนดาวตัวเธอจะอาคุณท้อไหนดาวตัวเธอจะอาเรียบร้อยมันไหนสมัยตะกาประกวดไหนมันตึงเฮียนฟอมนั่นฮะไอ้ไหนยัยเปียจะบักอันนี้จะบักหมายวีบักหมายวีละใบดาวบนมาตั้งตัวอย่างนั้นได้บะมีนฉบับนั้นยังควบคุมปิดปรุฉบับตั้งใต้จุดตัวนอนหน้าได้สอดเสาร์ผู้อุกติจุนนอนหน้าได้อัดตัวไอ้ผู้อุกติจุนภาษาบาลังคาอัปโปโลจีบางอย่างอัปโปโลจีคือท่าเนี่ยได้เนี่ยอัดเอาหรือก็ควบคุมอัดเอาหนึ่งควบคุมเอาเพริแบบก็เอาอยู่กระตะกันตั้งมีนตัวบ่อนั้นเป็นเลือดตักจัดบ่มนุษย์นั้นสำหรับมนุษย์ยังมันอายเติมใจทั้งคณีเธอมาเจ้านี่สำหรับว่ามอปีมวยนั้นนั้นเวลายุบมันเนี่ยอายจะอัดเมียนเครียดไงขอยเอ้ยไปซ้ำงอกจังจ่ออันนั้นเติมเมียนโตมันเองมันเองทำไมดิป้อนไตจะมันจะได้ขยมจอมใจสำคัญแต่แม่มวยอลิสุบาสันเจียกัมพูชีมินฉบับตัวเนี่ยกาปีนั่งอชีสไรดอลอุกตะกรรมนั่งเพริแบบกรรมมันนะสมได้สมดัดมวยเคลียกึ่งมีนตัวคนสั้นยงเฟรชนิวคนสั้นมีนตัวคนนะคนสั้นเหมือนต้นเตอร์บังเตอร์จะบับเพราะมีนตัวโดยสารจะบับครูนายมาได้นี่ดาราเรจิสันหายนั่งเฟรชนิวมีนลุกเป็นสำเร็จนั่งอีสานเดอะไพรส์สำเร็จนั่งบอลคนตัวทอดตกไอ้ฉบับสำเร็จนั่งตกเปล่าตัวไงเกลียคนสายเมียนฉบับนั่งนะขยมกองตรอยเมียนให้คนสายเมียนตกบอลคนนั่งสำเร็จบุคลีทำนาเด้ยงเฟรชนิวท่าสำนักบ้านบังเฮาท่าอัดดัดอักเกะเลขาองกาสหปฏิจิตเอาอีกวัดกัดตู้เมดังนอมขมายกรอหอมสำนักบ้านฉลองตัววิ่งทางสำนักสกจัดเอาอิตลากาทำไมกระหอมปราจีปนแต่มันเอาอิกัมพูชีกับสังเกตเห็นบ๊อบคุณพิซานี่คือสมาร์ทนั่งพิซาอัดเอาอิอุกตะกันมีตุ้งในสกปรังสมัยคนใช้มีตุ้งนั่นเองในสกปรังคนใช้ในเย็นจังก่อนมีตุ้งในสกปรังนี่ยังในเย็นสกสารอิตาเลียก็มีตัวได้บริษัทส่งนะให้ได้เราจังบองโอนเกมเหมือนไอ้กัดตุ้มเมย์ดังน้อมหรือก็เจ้าละนาในโยบายนะขนมปี้ในเจ้าละนาในโยบายนุกงปุ้งแต่มีกำลังเต้นี่มันกงปุ้งแต่มีกำลังกัดเหมือนบานเต้คือกัดเต้คือรัดแต่เอากำลังนั้นก็ดาวกับหายของปุ๊บไวไทม์ปนใต้เดือดปีหน้าได้ยิงบานบองกราบกำลังนั้นอ้อมาโรยเพริโรยเลนมินองตาจัดตั้งรัชนาสมปวนเฮ้ยคือยังอาจกัดตุ้มหนอนาของบ้านได้ด้วยปัจจุบันนะคนแสนจังกัดตุ้มมีน้องขมายกับหอมหมอกปวนเนี่ยก็อัดสังครีมได้กัดเปิดนะคนแสนจังกัดตุ้มนะคนละทอชีวิตมนุษย์อะไรบางมันคือโซนร้ายคนแสนตอนเย็นยังคือทำไมใหญ่
ដើម្បីអីខ្ញុំនិយាយកាលពីម្សិលមិញបងបាច់ច្រើនអានឹងរឿងហ្នឹងមិនចង់និយាយម្ដងទៀតប៉ុន្តែសម្ដីហ៊ុនសែនមួយម៉ាត់ណាគឺសម្ដីលើកលែងទោសសម្ដីនៅបើនៅច្បាប់បរិញ្ញហ៊ុនសែនមានទោសបងប្អូនគឺមានទោសអត់អោនឲ្យឧក្រិដ្ឋកម្មខ្លួនឯងប្រឆាំងមានតិវីចងចាំដើម្បីប្រឆាំងទៅនឹងរបបប្រល័យពូជសាសន៍ប៉ុន្តែបែរជាអត់អោនឲ្យមេដឹកនាំប្រល័យពូជសាសន៍ច្បាប់នេះនឹងទៅភ្លាមគឺហ៊ុនសែនមានទោសភាពបងប្អូនអាសម្ដីនឹងត្រូវចាំទុកបើច្បាប់នឹងខ្ញុំគ្រប់គ្រង 100% អត់មានខុសទេយើងអត់មានហេតុផលអីទៅគ្រប់គ្រងរបបប្រល័យពូជសាសន៍ប៉ុលពតទេណាដានីអុយអត់មានទេទៅគ្រប់គ្រងរបបប្រល័យពូជសាសន៍ប៉ុលពតឲ្យខ្ញុំប្រកាសណានោណានិយាយជាមួយសន្តរាសសើរប៉ុលពតថាល្អជាងហ៊ុនសែនឬក៏និយាយថាណាប៉ុលពតនឹងគឺវាអត់អ្នកសម្លាប់មនុស្សអីទេវាមានអានេះនោះខ្ញុំថាអើនិយាយទៅខ្ញុំមិនទៅតតាំងទេប៉ុន្តែអត់ត្រូវជាមួយខ្ញុំទេក្នុងចិត្តនោះមែនទេកាប់សម្លាប់មនុស្សយើងដឹកនាំប្រទេសយើងទទួលខុសត្រូវនរណាងប់នៅក្នុងការដឹកនាំរបស់យើងទោះបីជាចិនយួនក៏ដោយកុំថាឡើងដល់មនុស្សអត់បាយស៊ីអូមនុស្សយកទៅខ្សែទៅសម្លាប់សម្លាប់តិចជាងនឹងធ្វើ1000អ្នកហ្នឹងណាក៏ត្រូវតែជាឧក្រិដ្ឋកម្មដែរយើងត្រូវតែធ្វើឲ្យខុសពីហ៊ុនសែនបើយើងចង់ជំទាស់ជាមួយហ៊ុនសែនណាយើងត្រូវតែធ្វើឲ្យខុសពីហ៊ុនសែនខុសពីហ៊ុនសែនយ៉ាងម៉េចបើហ៊ុនសែនខ្មៅយើងត្រូវតែសបើហ៊ុនសែនអាក្រក់យើងត្រូវតែល្អបើហ៊ុនសែនអយុត្តិធម៌យើងត្រូវតែអយុត្តិធម៌ពីព្រោះហ៊ុនសែនពេលដែលគាត់ស្លាប់ទៅគាត់បន្សល់ទុកណែនៅទង្វើអគុណធម៌របស់គាត់ទេអញ្ចឹងខ្លាំងនេះខ្ញុំចង់និយាយទៅហ៊ុនសែនគាត់មានចំណុចច្រើនដែលគាត់ការពារពួកឧក្រិដ្ឋកម្មប៉ុលពតណែមានចំណុចច្រើនរកសម័យផ្សេងប៉ុន្តែខ្ញុំមិនចង់និយាយអីច្រើនខ្ញុំនិយាយតាមមកឃ្លាហ្នឹងវាយក fresh new មកនិយាយវាច្បាស់ពួក fresh new ជាព័ត៌មានរបស់គាត់ឬថាអង្គការសហប្រជាជាតិអគ្គលេខាធិការធ្លាប់ឲ្យសម្ដេចកាត់ទោសមេដឹកនាំខ្មែរក្រហម Samuel Wang សម្ដេចឆ្លើយថាសុខចិត្តឲ្យអាតុលាការនឹងបរាជ័យហ៎បើតុលាការបរាជ័យបើកើតតុលាការបរាជ័យមានន័យថាម៉េចហ៎មានន័យថាប្រឆាំងជាអ្នករារាំងណាជាអ្នកការពារអ ுக ្រិតជនបើនៅប្រទេសបារាំងការពារអ ுக ្រិតជនឬក៏អត់អោនឲ្យអ ுக ្រិតកម្មបាត់អ ுக ្រិតកម្មប្រឡាយពូជសាសន៍ពីប៉ុលពតណាហ៊ុនសែនត្រូវមានទោសមុតសីហាបើច្បាប់នេះកើតមានពេលណាទោសបីជាគាត់ប៉ុន្តែហ៊ុនសែនក៏មានទោសគាត់នៅកាន់អំណាចពេលណាទៅកាត់ទោសគាត់បានទេឧទាហរណ៍ថាបើច្បាប់នឹងមានមែនបើហ៊ុនសែនអត់អំណាចគេអាចប្រើច្បាប់មកកាត់ទោសគាត់បានសម្ដីនឹងគឺគេអាចកាត់ទោសគាត់បានមែនទេអានឹងគេបើនិយាយពីច្បាប់មែនបើយើងនិយាយអំពីច្បាប់មែនប៉ុន្តែគុំរបៀបបច្ចុប្បន្ននេះណាខ្លួនឯងមានទ្រព្យខ្លួនឯងមានកម្លាំងខ្លួនឯងមានការគ្រប់គ្រងខ្លួនឯងនឹងមានរចនាសម្ព័ន្ធខ្លួនឯងមានសេដ្ឋកិច្ចខ្លួនឯងមានអ្វីៗគ្រប់យ៉ាងប៉ុន្តែมันហ៊ានប្រកួតសេរីភាពត្រឹមត្រូវទៅតាមការបោះឆ្នោតតាមបែបវិធីជាតតៃមែនទេបែរទីដើរយកគុកមកប្រកួតទៅវិញបើអញ្ចឹងបានតែខ្ញុំនិយាយថាសម្ដីឲ្យតាហ៊ុនសែននិយាយពីច្បាប់ខ្ញុំខ្ពើមតែមកបងប្អូនសម្រាប់សូនតារាសម្រាប់អ្នកផ្សេងម្ដងសម្រាប់សូនតារាបើសម្ដេចនិយាយអីខ្ញុំមិនដឹងទេបើថាសម្ដេចនិយាយច្បាប់ខ្ញុំខ្ពើមមកតែបានតែខ្ញុំធ្លាប់ខ្ញុំបង្ហើបរឿងប្រមាណដងហើយរឿងនៃមិត្តភក្តិខ្ញុំតំណាងរាជគាត់ជាប់ខ្ញុំទៅសួរសុខទុក្ខគាត់នៅនៃព្រៃសរទៅសួរសុខទុក្ខទៅខ្ញុំជួបបានតែជាប្រហែលនេះគេដេញទៅវិញដូចជា10នាទី5នាទីខ្ញុំចាំបានបានជួបជជែកច្រើនដែរមែនទេអាកាលនោះខ្ញុំយកកដោទៅឲ្យគាត់ក៏អត់យកឯងគាត់ថាតារាឯងពួកគាត់នៅក្នុងគុកក៏នៅបើកលុយតំណាងរាសដដែលតារាឯងមានលុយឯណាយកមកឲ្យខ្ញុំខ្ញុំនៅក្នុងគុកមែនប៉ុន្តែខ្ញុំនៅតែបើកប្រាក់ខែតំណាងរាសប្រាក់ខែគាត់នៅបើកតែមែនទេគាត់អត់យកគាត់មនុស្សល្អបងណាជាមនុស្សគំរូមែនទេពេលហ្នឹងខ្ញុំប្រាប់ថាវែងមិនតែនិយាយរកពួកនឹងទេហើយសឹងថាមិនបាច់ឡើងទៅតុលាការឲ្យពួកវាចាត់ថានឹងជារឿងមានតុលាការអីថាបើតិចមិនផុតជាដឹកដឹកទៅប៉ុន្តែមិនបាច់ទៅនិយាយរយទេពួកអាសម្ដីរបស់យើងនឹងណាភីខុកសេឡារាមាធិបតីវាអត់មានទង្ងន់យើងចង់និយាយទៅអាសម្រេចទៅលឺហ៊ុនសែនរត់សែនក៏ចសាប់ឃើញទៅអូឬនេះមានអារម្មណ៍ថាចង់ដោះលែងអ្នកណាមួយដោះលែងអ្នកនោះណាប្រទេសកម្ពុជាអត់មានច្បាប់ទេសម្រាប់អ្នកនយោបាយបើសម្រាប់
យើងឃើញយុត្តិធម៌មែនបើសម្រាប់អុក្រិតកម្មអីក្នុងសង្គមយុត្តិធម៌មានយុត្តិធម៌ច្រើនហើយប៉ូលីសនៅក្នុងប្រទេសកម្ពុជាល្អរឿងសាមញ្ញដែលមិនមែនជារឿងនយោបាយគឺសុខអពលលឿនណាស់ជំនដៃដល់ពេលប៉ូលីសខ្ញុំសរសើរនេះអាញាធរក្នុងប្រទេសកម្ពុជាបើមិនមែនជារឿងនយោបាយប៉ុន្តែបើរឿងនយោបាយនោះគឺម៉ែអាថោកទៀតតែម្ដងបងប្អូនណាខ្លួនឯងមានអ្វីអ្វីគ្រប់យ៉ាងស្អីក៏មានដែរទៅដល់តែចាប់មនុស្សដាក់គុកទៅពីទៅពីអញ្ចឹងហើយបានខ្ញុំនិយាយថាកុំនិយាយពីច្បាប់ខ្ញុំខ្ពើមកហើយនៅចុងបញ្ចប់នេះរំលឹកឡើងវិញថាបើកម្ពុជាមានច្បាប់អបច្ឆັງជាមួយនឹងការពីអុក្រិតកម្មនឹងច្បាប់ការពីភេរវកម្មអ្នកដែលមានទោសគឺហ៊ុនសែនព្រោះហ៊ុនសែនយោងសម្ដីច្បាស់ណាស់ Fresh News លើកឡើងគឺគាត់ការពីរបបប្រល័យពូជសាសន៍តាមរយៈអនុញ្ញាតឲ្យតឡាការកាត់ទោសរបបប្រល័យពូជសាសន៍បរាជ័យហើយគាត់អត់អោនឲ្យមេដឹកនាំប្រល័យពូជសាសន៍ប៉ុលពតអានឹងបើហ៊ុនសែនមិនមានទោសបងស្រីស៊ុយតើនរណាមានទោសប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សនតារាស្រាច់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទប្រធានបទទី2ខ្ញុំបានទទួលសារជាច្រើនពីពលករខ្មែរយើងនៅអារ៉ាប់ហើយពួកគាត់ចង់ត្រឡប់ទៅប្រទេសកម្ពុជាដោយសារតែគាត់ចាញ់បោករហូតមកទល់ពេលនេះចាប់តាំងពីមានការផ្អើលរឿងស្ត្រីខ្មែរត្រូវគេបោកប្រាស់បង្ខាំងនៅអារ៉ាប់គឺមានអ្នកខ្លះបានទៅដល់ប្រទេសកម្ពុជាហើយខ្លះទៀតមិនអាចចេញផុតពីអារ៉ាប់នៅឡើយទេខ្ញុំអត់ដឹងមូលហេតុពីព្រោះជួនកាលយើងស្ដាប់តែម្ខាងណាប៉ុន្តែខ្ញុំអាចសន្និដ្ឋានរឿងមួយដោយយោងតាមស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាគឺមិនទាន់ឃើញក្រុមហ៊ុនបោកពលករទៅក្រៅប្រទេសមិនមែនតារ៉ាប់ទេណាមួយត្រូវទទួលទោសឡើយហេតុអ្វីនៅក្នុងប្រទេសកម្ពុជានរណាទទួលទោសនរណាមិនទទួលទោសបងប្អូនដឹងច្បាស់ហើយអ្នកទទួលទោសគឺប្រជារាស្ត្រសាមញ្ញខុសគេចាប់ដាក់គុកបើមិនខុសក៏គេចាប់ដាក់គុកដែរបើគេមានអារម្មណ៍មិនល្អគេចង់ចាប់យើងដាក់គុកគេចោទយើងបានគ្រប់ពេលវេលាអ្នកដែលមិនចេះមានទោសគឺអ្នកមានលុយមានអំណាចជាពិសេសពាក់ព័ន្ធជាមួយនឹងខ្សែហ៊ុនរកស្មីសេងនៅក្នុងប្រទេសកម្ពុជាថ្មីនេះយើងឃើញហេងសួរផ្ដល់ដី4000ហិកតាឲ្យហ៊ុនម៉ាណែតដែលខ្ញុំចង់ចោទជាសំណួរសួរថាតើដីនឹងកើតពីពោះម៉ែហេងសួរឬកើតពីពោះអ៊ូហេងសួរមួយទៀតសុកបើហេងសួរប្រកុលដីនឹងទៅឲ្យរដ្ឋកុំឲ្យហ៊ុនម៉ាណែតដើម្បីឲ្យរដ្ឋប្រើប្រាស់ទៅជាណាការដាំដើមឈើគម្របផែនដីគម្របប្រទេសដើម្បីបង្កើនឬក៏តកសិកម្មអានឹងត្រូវប្រគល់ទៅរដ្ឋវិញប៉ុន្តែបើប្រគល់ឲ្យហ៊ុនម៉ាណែតបងប្អូនមានដឹងថានៅច្បាប់ប្រទេសកុំថាឡើយប្រទេសខ្ញុំអត់ចង់និយាយទៅប្រទេសបារាំងទេដែលវាល្អពេកប្រៀបនឹងខ្មែរខ្ញុំនិយាយត្រឹមប្រទេសវៀតណាមតិចគឺពីបាត់អំពើពុករលួយសុបប៉ាន់ណាស់បងប្អូនឋានៈដូចហេងស៊ូដូចហ៊ុនម៉ាណែតឯហ្នឹងគេជូនតែផ្កាទេប្រព័ន្ធលួយចាយលេអស់ហើយគឺសុបប៉ាន់អំពើពុករលួយហើយវាមានទៅអ្នកប្រចាំពើពុកលួយណាបើប្រៀបកលគាត់ប្រចាំពើពុកលួយគាត់ទៅនៅនោះបាទសុខខ្មែរអស់អ្នកប្រចាំពើពុកលួយអ្នកដែលបណ្ដោះកំណត់ឲ្យមនុស្សស្អប់អំពើពុកលួយស្អាតស្អំបងប្អូនណាប្រៀបកលក៏មានគុណសម្បត្តិច្រើនណាមែនទេប៉ុន្តែចង់បញ្ចប់ឥឡូវមានពុកលួយប្រចាំប្រៀបកលហ៊ាននិយាយថាតែមួយម៉ាត់អត់ផងបងប្អូនមិនទេចុះបើគាត់ទៅជាទីសកពុកពុករលួយអត់ខុសទេទីសកជន់ពុករលួយអត់ខុសទេអ្នកណាចង់បតែកអ្នកណាចង់ធ្វើតែងសេចក្តីយកទ្រឹស្តីអីណាមកសរសេរឲ្យបាលៀនទៅពណ៌ក៏ដោយ
ពាក្យបំបត្តិនេះណាព្រៀបកលជាអ្នកមានគុណសម្បត្តិកសាងមិនម្នាក់សិកសាងគំនិតស្អាតស្អំនិងប្រឆាំងអំពើពុករលួយណាបច្ចុប្បន្នបំរើគឺជាទីសកលជន់ពុករលួយមិនដែលនិយាយចឹងតែនៅក្នុងប្រទេសកម្ពុជាដែលទទួលស្គាល់ថាអត់មានអំពើពុករលួយដែរទេអត់មានមេរណងពុករលួយដែរអត់មួយម៉ាត់នឹងត្រូវអត់មានទៅបាច់វេកញើកំណាកាខ្លួនវិញច្រើនទេជាទេសកោជន់ពុករលួយចាំអានេះគឺត្រូវគ្មានខុសអីទេមែននេះអត់ចាំបាច់និយាយអាអីណាទៅប្រឡំលោកអីសនរាមួយម៉ាត់មួយម៉ាត់ត្រូវមកមួយម៉ាត់មួយម៉ាត់ត្រូវមួយអញ្ចឹងអ្វីដែលខ្ញុំចង់ឆ្កឹះរឿងហ្នឹងគឺ3ចំណុចសំខាន់សំខាន់ទី1មិនទាន់ឃើញក្រុមហ៊ុននាំពលករបោកប្រាស់ខ្មែរទៅអរ៉ាប់ហ្នឹងមានទោសគឺបើយោងតាម Global Witness ក្រុមហ៊ុនទាំងអស់នោះមានខ្សែជាត្រកូលហ៊ុនមានខ្សែជាហេងសួរមិនសួរក្រុមហ៊ុនហ្នឹងជាក្រុមហ៊ុនហេងសួរឬបងប្អូនហេងសួរផងក៏មិនដឹងអាហ្នឹងគេចោទជាសំណួរណាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាមនុស្សសាមញ្ញជាប់គុកបាត់ហើយមនុស្សសាមញ្ញជាប់គុកបានទេអតិហោមនុស្សនឹងអត់មានខ្សែខាងណាយទេណានឹងចូលគណៈបព្វជិជនណាដើម្បីទៅរកឯងដូចជាអមជាយាអមជាយាគាត់នៅគណៈបព្វប្រឆាំងណែមិនតែស្ថានភាពនយោបាយដើម្បីប្រយោជន៍និងដើម្បីសេចក្តីសុខផ្ទាល់ខ្លួនគាត់អត់មានចង់ប្រឆាំងអីទៀតទេគាត់គ្រាន់តែចង់មករស់មករស់ឯងគាត់ទៅចូលគណៈបព្វប្រជាជនឲ្យបំរើគណៈបព្វប្រជាជនពេលនោះគាត់រកស៊ីតាមពាក្យចចាមអារាមគឺរកស៊ីនាំពលករចេញក្រៅប្រទេសពេលហ្នឹងឥឡូវអមត្យាយាមិនសួរនៅក្នុងគុកនៅឡើយទេបងប្អូនគាត់ខ្ញុំមិនដឹងទេណាឥឡូវគាត់នៅឯណាអមត្យាយានៅក្នុងគុកឯងមិនចឹងពីព្រោះគាត់គ្រាន់តែចូលគណៈបកប្រជាជនគាត់អត់មានខ្សែគាត់អត់មានខ្នងគាត់អត់មានភាគហ៊ុនបើសិនជាគាត់បំពេញកិច្ចការនឹងជាក្នុងនាមត្រកូលហ៊ុនមានខ្សែជាត្រកូលហ៊ុនណាអាមាត់យ៉ាយ៉ាមិនអាចជាប់គុកទេគឺរឹតតែឡើងឋានៈទៀតផងឥឡូវគេមិនដឹងថាគាត់រួចខ្លួនហើយក៏មិនដឹងដែរនិយាយនេះក៏ភ័យគាត់រួចខ្លួនហើយគាត់ថាសូនរ៉ាននិយាយលក្ខណៈវិជាសាស្ត្រទីពុវេណាខ្លះពេលដែលសូនរ៉ាននិយាយចំឈ្មោះដេកបុកពោះហ៎នេះដេកបុកពោះពោះនៅក្នុងប្រទេសកម្ពុជាអាប៉ោតណាបងប្អូនដែលយើងខ្ញុំប្រឆាំងនៅអាប៉ោតណាខ្ញុំប្រឆាំងរបបហ៊ុនសែនណាមនុស្សដេកបុកពោះនេះរ៉ាម៉ានីរ៉ាម៉ានីអញ្ចឹងចំណុចទី1ខ្ញុំចង់ស្កាផាន់ថាទីគឺនៅក្នុងប្រទេសកម្ពុជាទោះតែក្រុមហ៊ុននោះខ្សែហ៊ុនហើយមានខ្នងជាមួយហេងសួរជាគ្នារបស់ហេងសួរបានខំលាក់បាំងបើអត់ទេជាប់គុកដោយអាម៉ាត់យ៉ាយ៉ាអានឹងខ្ញុំនិយាយប៉ັດធំទីធំទី2នៅក្នុងស្ថានភាពក្រៅប្រទេសមានពេលខ្លះយើងត្រួតត្រាអត់បានទេគ្រីសសេងត្រួតត្រាបានរឿងអីរឿងច្បាប់ការងារប្រទេសនីមួយនីមួយណាកម្ពុជាជួនកាលក្រុមហ៊ុននឹងវាបោកប្រាស់ពលកោនៅស្រុកខ្មែរមែនមីស្ទ័ររតនាប៉ុន្តែក្រុមហ៊ុនអារ៉ាប់ហ្នឹងអត់បោកប្រាស់អីទេហើយយកលុយគេត្រូវធ្វើការឲ្យរយៈពេល1ឆ្នាំឬ2ឆ្នាំណាទើបអាចត្រឡប់មកប្រទេសកម្ពុជាបើមិនចឹងទេត្រូវសងគេបើយើងនៅជាប់លុយគេដល់ទៅពេលចឹងក៏មិនអាចដល់តែពេលចូលទៅបើនឹងចាញ់បោកគេគេអត់មានបើកប្រាក់ខែហើយណាពួកគេត្រូវគ្នាជាមួយក្រុមហ៊ុនស្រុកខ្មែរតែគេយកយើងទៅលក់អានឹងចាំនិយាយគេយកយើងទៅលក់អា Sunrise នៅថាជួយក្រុមហ៊ុនស្រុកខ្មែរហ្នឹងមិនមែនជាក្រុមហ៊ុនពលកោ9មួយចង់មានលឿនចង់ធ្វើអុកញ៉ាម្នាក់ស្រុកខ្មែរមនុស្សម្នាក់ជ្រួលយោបល់ជ្រួលជ្រើមចង់ខ្លាយអុកញ៉ាចង់លឿនស្អែកឃើញយុកញ៉ាចង់មានស្អែកដល់មានស្អែកហ្នឹងទៅខ្លះទៅធ្វើការនាំពលកោតា3ថ្ងៃចង់ខ្លាយអុកញ៉ារឿងអីមិនលក់មនុស្សជួយគ្នានឹង
លុយឲ្យក្រុមហ៊ុនហ្នឹងយកលុយពីក្រុមហ៊ុនហ្នឹងវាច្រើនហើយដល់ទៅពេលអញ្ចឹងទៅអាគ្នាពលករហ្នឹងធ្វើការបានលុយតិចដល់បានលុយតិចអត់មានលុយសម្រាប់ផ្ញើមើលស្រុកខ្មែរអត់មានលុយគ្រប់គ្រាន់ចង់ត្រឡប់មកវិញពីមកវាកើតវាត្រូវរៀបរៀងដល់រៀបរៀងទៅអញ្ញាធោអានេះទូតខ្មែរនៅក្នុងស្រុកអារ៉ាប់ឬក៏ស្រុកណាផ្សេងទៀតហ្នឹងទៅអន្តរាគមទៅមានតតាំងច្បាប់ប៉ុណ្ណឹងអញ្ចឹងបើមានអ្នកខ្លះដែលខុសច្បាប់រងទរណកម្មវាចេញមកលឿនស្រួលអ្នកខ្លះនៅសល់អាគេលក់ជាមនុស្សខ្លះគេលក់ណាបងប្អូនគេលក់ហ្នឹងគឺចេញមកអត់បានអញ្ចឹងទី3ទៅធ្វើម៉េចស៊ើបអង្កេតស៊ើបអង្កេតនឹងដោះស្រាយតាមរបៀបក្រមហ៊ុនបើសិនជារឿងហ្នឹងណែជារឿងរវាងក្រមហ៊ុនខ្មែរនិងក្រមហ៊ុនអារ៉ាប់រឿងហ្នឹងណាជារឿងរវាងក្រមហ៊ុនខ្មែរនិងក្រមហ៊ុនអារ៉ាប់ណាទូតមិនត្រូវទៅដោះស្រាយតែជាមួយបុគ្គលដែលបំពេញចការក្រមហ៊ុនហ្នឹងវាឲ្យលុយទៅក្រមហ៊ុនខ្មែរហ្នឹងរាប់លានទៅហើយវាធ្វើជាអុកញ៉ាយកលុយទៅបង់ពាក់អុកញ៉ាជាដើរពាក់មួកគណៈបញ្ញាជនដើរជិតហ៊ុនម៉ាណែតបាត់ទៅហើយអញ្ចឹងវាត្រូវដោះហ្នឹងដោះហ្នឹងសមឬគេទេថាក្រមហ៊ុនណែក្រុមហ៊ុនហេស៊ូក្រុមហ៊ុនហេស៊ូទទួលលុយពីអារ៉ាប់ប្រមាណដើម្បីដោះដូរហ្នឹងយើងតងត្រាហ្នឹងដើម្បីយកពលករហ្នឹងវិញយើងត្រូវមើលចាក់ផ្ដំទីតូពួកនោះឲ្យពួកហ្នឹងវាទទួលទាត់មួយពួកពេលដែលធ្វើការនៅស្រុកគេធ្វើការទៅបងប្អូនអត់មានលុយផ្ញើមកម៉ែនៅស្រុកខ្មែរមកកែមកកែរស់ឲ្យគេធ្វើបាបបីប្រពន្ធបីកូននិតស្រុកចង់ស្ទះគូក្បាលហ្នឹងណាហើយអត់ទៅមានប្រយោជន៍ឲ្យគ្នានៅទៅអីស្រុកចិត្តមកស្រុកខ្មែរមកបាំងតគុណមកបាច់ត្រីមកលក់បលាយអីវិញទៅវាមិនលុយតិចតួចមែនពួកមនុស្សខ្លះអត់គ្នាវាមិនដឹងគិតថាចេញទៅធ្វើការទៅក្រៅប្រទេសនឹងរំពឹងថាជួយគ្រួសារបានមានតាំងថាចេញទៅចាញ់បោកគេណាគ្នាគិតថាអូបានទៅថៃអូបានទៅណែហ្វីលីពីនបានទៅឥណ្ឌូនេស៊ីអូបានទៅអារ៉ាប់នឹងធ្វើអាចសម្បើមប៉ុន្តែពេលដែលគ្នាទៅនឹងវាអត់ប្រចោលអត់ប្រចោលគ្នាមានសឹកនៅសុខរាំងនៅសុខខ្មែរក្តីមនុស្សមានសិទ្ធិឈប់ធ្វើការតើមនុស្សមានសិទ្ធិឈប់ធ្វើការត្រូវត្រឡប់មកខ្មែរវិញអ្នកដែលមិនចង់គេមានសិទ្ធិឈប់ហើយត្រឡប់មកសុខខ្មែរវិញប៉ុន្តែបើសិនជាមានលក្ខណ្ឌណាមួយកិច្ចកងត្រាណាមួយជាមួយក្រសួងក្របស៊ីអានឹងគឺយើងលក់មនុស្សហ่าអត់បានទេលក់មនុស្សគឺខុសច្បាប់អន្តរជាតិគឺ human trafficking international human trafficking ណែគេហៅថាជួញដូរអន្តរជាតិត្រូវមានទោសចឹងសរុបមកគឺយើងឃើញត្រូវបងប្អូនឃើញរបាយការណ៍នៅសហរដ្ឋអាមេរិកការបោកមនុស្សអនឡាញរបាយការណ៍នៅឥណ្ឌាដែលនិយាយអំពីសុវត្ថិភាពពលរដ្ឋហ្នឹងគឺនៅក្នុងប្រទេសកម្ពុជាអ្នកលក់មនុស្សបើរត់រកមិនឃើញហើយជន់រងគ្រោះនៅអារ៉ាប់មួយចំនួនដែលចង់ត្រឡប់មកមាតុភូមិវិញមិនអាចមកបាននៅរងទណ្ឌកម្មហ៎អានឹងមានន័យថា 100% មានក្រុមហ៊ុនលក់មនុស្សហើយក្រុមហ៊ុនលក់មនុស្សហើយបងប្អូនមកគ្នាទៅនិយាយថាហែងនៅទទួលលុយគេតន់ចប់កងត្រាសំខាន់នៅវាអត់បានបើសិនជានៅទៅបានប្រាក់ខែផ្ញើមកម៉ែនេះផ្ញើមកឪរកសម័យផ្សេងផ្ញើមកប្រពន្ធផ្ញើមកកូនអីទៅវាធូរធារចប់មួយអាណត្តិហ្នឹងមួយឆ្នាំទៅត្រូវធ្វើការ2ឆ្នាំចប់អាណត្តិហ្នឹងមកវិញធូរធារនៅស្រុកខ្មែរមានអ្នកខ្លះនេះគិតការងារនៅស្រុកខ្មែរទៅធ្វើការនៅស្រុកគេសង្ឃឹមថាមួយអាណត្តិហ្នឹងត្រឡប់មកវិញបានធូធីចិញ្ចឹមប្រពន្ធចិញ្ចឹមកូនមានអ្នកខ្លះទៅដល់ត្រឡប់មកវិញកៅតងៅលឹកឈឺអង្គុះសោះរលួយមករៀលបានមកដល់ដេកពេតណាទៅលក់ស្រែតដែលអាចង់ទៅធ្វើការនៅក្រុមហ៊ុនស្រុកគេនឹងខំទៅរៀនភាសាគេនឹងគឺទៅលក់ស្រែម្ដងហើយដើម្បីរត់ការដល់តែពេលធ្វើការទៅនៅក្រៅប្រទេសនឹងអត់បានសល់លុយអីត្រឡប់ទៅវិញទៅមានជំងឺទៅលក់ស្រែងាប់លើដើមអានឹងមិនមែនជារឿងល្អទេអានេះខ្ញុំមិនចង់និយាយសម្ដៅទៅលើក្រុមហ៊ុនស្របច្បាប់ទេសម្ដៅទៅលើអ្នកណាដែលពលករជាពិសេសដែលគ្នាត្រូវការមកប្រទេសវិញគ្នាលែងចង់ណាអានឹងយើងត្រូវតែមិនត្រូវឲ្យក្រុមហ៊ុននៅនឹងខាំងគ្នាដាក់គុកទេអានឹងបង្ខាំងមនុស្សហ្នឹងខុសច្បាប់ហ្នឹងណាបង្ខាំងមនុស្សខុសច្បាប់កាតព្វកិច្ចរបស់រដ្ឋកាតព្វកិច្ចរបស់ទូតគឺណែដាក់ទៅប្រទេសនឹងទៅអីដាក់ដើម្បីទំនាក់ទំនងការទូតនិងការពារជនជាតិខ្លួនឯងបងប្អូនខ្ញុំនិយាយរឿងនៅស្រុកនិយាយពីបារាំងទូតបារាំងនៅប្រទេសកម្ពុជារឿងកូវីដណាវីឌូរឿងកូវីដណាបារាំងនៅទូវិញពិភពលោកគេទៅដឹកយកអ្នករស់នៅប្រទេសបារាំងបងប្អូនស្ដាប់ពាក្យហ្នឹងឲ្យច្បាស់ណាគេមិនគាត់ថា
ុណសម្បត្តិខុសគ្នាអ្នករស់នៅប្រទេសបារាំងនឹងសញ្ជាតិបារាំងខុសគ្នាមានមនុស្សជាច្រើនរស់នៅប្រទេសបារាំងមិនមែនសញ្ជាតិបារាំងទេបារាំងវាទៅដឹកគឺវាអត់និយាយថាទៅដឹកសញ្ជាតិបារាំងទេអត់ទៅដឹកជនជាតិបារាំងទេទៅដឹកអ្នករស់នៅប្រទេសបារាំងគឺសំដៅទៅលើអ្នកនឹងដូចនៅប្រទេសអាមេរិក Green Card Green Card អ្នកនៅកាត10ឆ្នាំមិនមែនសញ្ជាតិអាមេរិកទេខ្ញុំនិយាយនៅអាមេរិកវាស្រួលជាងមិនមែនសញ្ជាតិអាមេរិកទេប៉ុន្តែអ្នកនោះកាន់កាត10ឆ្នាំអានឹងបារាំងវាទៅដឹកទៅបន្តែគាត់ណគុណសម្បត្តិគុណវិបត្តិគ្រប់គ្នាមិនអ្នកសញ្ជាតិបារាំងទៅវាថោកឬក៏មានអត្ថភាពទី1ដែលយន្តហោះនឹងដឹកប្រមាណអ្នកដែលមិនមែនជាសញ្ជាតិចឹងទៅអានឹងវាអត្ថភាពទី2ឬក៏ត្រូវបង់ថ្លៃយន្តហោះវាថាបារាំងគេដឹកទៅទេចឹងទៅអ្នកដែលមិនមែនជាសញ្ជាតិបារាំងត្រូវបង់តែបង់ថោកបង់ 50% ចឹងទៅប៉ុន្តែទោះយ៉ាងណាក៏ដោយគេយកចិត្តទុកដាក់ចំពោះកុំថាឡើយតែជនជាតិអាអ្នករស់នៅនឹងក៏គេទៅដឹកយកមកដែរគេទៅដឹកយកមកទាំងអស់អញ្ចឹងណាជានៅក្នុងប្រទេសកម្ពុជាបិទពលរដ្ឋខ្មែរឃុំទៅជាប់គុកឃុំឃាំងនៅតៃវ៉ាន់ឃុំតាជាមួយប្រុសចិនគេបោកយកទៅធ្វើទីសកលបំរើនៅគ្រួសារនៅស្រុកចិនឃុំមនុស្សនៅគេវាយទរណកម្មនៅនៅម៉ាឡេស៊ីឃុំស្ត្រីខ្មែរយើងលើកដៃសុភះសុំមកពីនៅត្រឡប់ពីមាតុភូមិត្រឡប់ទៅមាតុភូមិកម្ពុជាវិញពីអារ៉ាប់ខ្មែរយើងវេទនាណាស់បងប្អូនវេទនាណាស់ក្រមការដឹកនាំរបបហ៊ុននេះគឺមិនមែនធ្វើឲ្យមនុស្សមានសេចក្តីសុខសន្តិភាពទេគឺជារបបទណ្ឌកម្មទេបងប្អូនគេហៅថាទណ្ឌកម្មអត់អាវុធទណ្ឌកម្មអត់សំឡេងប្រទេសខ្លះគឺរងទណ្ឌកម្មដោយសារតែក្របរំសេវណាដូចជាប្រទេសដែលមានសង្គ្រាមប្រទេសកម្ពុជាប្រជាជនកម្ពុជាអត់រងទណ្ឌកម្មដោយសារក្របរំសេវទេគឺរងទណ្ឌកម្មដោយសារតែអំពើពុករលួយនិងអំពើអយុត្តិធម៌នៃរបបហ៊ុនអញ្ចឹង3ចំណុចនេះសំខាន់បងប្អូនមានប្រចាំដែលខ្ញុំនិយាយស្រុកមកវិញទី1គឺនៅក្នុងប្រទេសកម្ពុជាបើក្រុមហ៊ុននឹងមិនពាក់ព័ន្ធជាមួយគ្រួសារហ៊ុនមិនមែនពាក់ព័ន្ធជាមួយភេកសួរទេគឺខ្ញុំគិតថាគួរតែមានទុកហើយមែនទេទី2ក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជាណាស្ថានភាពគឺដោយសារតែរវាងក្រុមហ៊ុនអារ៉ាប់និងក្រុមហ៊ុនខ្មែរយើងត្រូវដឹងថាតើវាមានតំណែងតំណងអីណាតំណែងតំណងជួញដូរសិទ្ធិដែលនាំពលករស្រុកច្បាប់ឬក៏ជួញដូរមនុស្សមានពេលខ្លះក្រុមហ៊ុនចង់ខ្លាយជាអ្នកមានលឿនហើយក៏ជួញដូរមនុស្សដើម្បីយកទៅណាហើយបានលុយធ្វើអ្នកមានលឿនទី3រដ្ឋត្រូវសិក្សាត្រូវយកចិត្តទុកដាក់អំពីកតាបកិច្ចថាតើពលរដ្ឋណាដែលទទួលរងការរំលោភនិងបង្ខាំងឲ្យធ្វើការបើទោះបីជានឹងមានកុងត្រាជាមួយក្រុមហ៊ុនហ្នឹងត្រូវដោះស្រាយទៅរអអ្នកហ្នឹងយោងតាមកុងត្រាត្រូវធ្វើការ2ឆ្នាំ3ឆ្នាំប៉ុន្តែយើងត្រូវស៊ូឫសគល់ទូនីតិរបស់រដ្ឋគឺដោះស្រាយមិនមែនទូនីតិសន្តិរាទេបច្ចុប្បន្នណាសន្តិរាជានាយករដ្ឋមន្ត្រីណាដោយសារខ្ញុំធ្វើកិច្ចការនាយករដ្ឋមន្ត្រីបងប្អូនណាកិច្ចការនេះមិនមែនកិច្ចការសន្តិរាទេមូរីបូរ៉ាជាកិច្ចការរបស់ហ៊ុនម៉ាណែតទេត្រឹមបើកប្រាក់ខែឲ្យខ្ញុំហ៎ណាន់ស៊ីថាច់សូនតារានិយាយនេះត្រូវបើកប្រាក់ខែឲ្យបើរត់នឹងត្រូវបើកប្រាក់ខែឲ្យបានត្រូវខ្ញុំនាយករដ្ឋមន្ត្រីឥឡូវនេះកិច្ចការនេះកិច្ចការការពារប្រជាជនកិច្ចការសង្គ្រោះប្រជាជនដែលត្រូវបានគេបង្ខាំងគេត្រួតត្រានៅក្រៅប្រទេសអានឹងកិច្ចការហ៊ុនម៉ាណែតមិនមែនកិច្ចការសូនតារាទេគាត់មកណែទីណានិយាយរឿងអីបានតែខ្ញុំត្រូវតែខ្ញុំមកនិយាយរឿងហ្នឹងពីព្រោះតែខ្ញុំមានមនសិការស្រឡាញ់យុត្តិធម៌ស្រឡាញ់ជាតិខ្មែរស្រឡាញ់ទឹកដីខ្មែរចង់ឲ្យខ្មែរចម្រុងចម្រើនមិនមែនសន្តិភាពមែនទេនៅក្នុងភ្នូខ្មែររសំស៊ីថាទេមិនមែនកម្ពុជាអត់មានផ្ទុះអាវុធអីដូចនៅប្រទេសកាសង្គ្រាមមែនប៉ុន្តែមនុស្សរងទណ្ឌកម្មដោយសារសន្តិភាពហ៎សន្តិភាពនៅក្នុងប្រទេសកម្ពុជាមនុស្សរងទណ្ឌកម្មអញ្ចឹងបានជាខ្ញុំនិយាយនៅ3ចំណុចនេះគឺខ្ញុំគិតថាវាសំខាន់ណាស់ហើយនៅពិភពលោកប្រទេសណាក៏អាចធ្វើយ៉ាងណាបងប្អូនគ្រឿងជនជាតិគេមួយដូចសំបីឥឡូវខ្ញុំនិយាយរឿងឌីចុះឌីឥឡូវនេះបយងតាម Fresh News កំពុងតែធ្វើទឹកសហប្រតិបត្តិការជាមួយនៃរបបហ៊ុនណាដើម្បីសន្តិសុខសុខភាពទៅខ្មែរយើងក៏ត្រូវធ្វើដូចឥណ្ឌាដែរបើមានពលករខ្មែរយើងធ្វើការនៅចិនបើមានពលករខ្មែរយើងធ្វើការនៅជប៉ុននៅធ្វើការនៅអារ៉ាប់យើងត្រូវតែមានកិច្ចសហប្រតិបត្តិការជាមួយអារ៉ាប់ប្រសិនខ្ញុំមិនជឿថារដ្ឋាភិបាលអារ៉ាប់គឺជារដ្ឋាភិបាលអាក្រក់
គាំទ្រពួកអ ுக ្រិតជននេះពួកអ ுக ្រិតជនឧទាហរណ៍ថាក្នុងប្រទេសអារ៉ាប់ហ្នឹងដែលគេកេងប្រវ័ញ្ចកូវីដត្រូវតែជាសត្រូវរបស់រដ្ឋរបស់អារ៉ាប់ដែរមិនជារដ្ឋាភិបាលទេប៉ុន្តែនេះខ្ញុំមិនជឿថារដ្ឋាភិបាលណាដែលទៅគាំទ្រពួកអ ுக ្រិតជននេះលើកឡើងបើយោងតាមលោកប្រធានសំស៊ីតែកម្ពុជាលើកឡើងតែកម្ពុជានេះដែលរដ្ឋាភិបាលទៅនៅជាគ្នាអ ுக ្រិតជនប៉ុន្តែខ្ញុំជឿថារ៉ាប់គាត់ទេអញ្ចឹងខ្ញុំថាបើសិនជាខ្មែរធ្វើការជាមួយនឹងរដ្ឋរដ្ឋាភិបាលអាជ្ញាធររបស់អារ៉ាប់ដើម្បីជួយមើលខ្មែរណាដែលគេដែលត្រូវរងការបង្ខាំងអយុត្តិធម៌ប៉ុន្តែមិនមែនទៅម៉ៅទាំងអស់នេះមានអ្នកខ្លះគេបានទៅហ្នឹងគេមានការងារល្អគេរកស៊ីគេសំលុយមកជួយនៅគ្រួសារនៅស្រុកខ្មែរអាហ្នឹងយើងទៅរស់រឿងអីគេអាហ្នឹងត្រឹមត្រូវយើងនិយាយតែអារឿងដែលមនុស្សគេបង្ខាំងនឹងរងទណ្ឌកម្មផ្លូវចិត្តតែប៉ុណ្ណោះប្រិយមិត្ត Share ករណីទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍តារាស្រាច់ខោជន់បដិការផ្លាស់ប្ដូរផ្នែកគំនិតយើងចូលថ្ងៃនេះមានពេលទៅដល់របៀបរកចុងក្រោយសំលួចម្លើយនិងបញ្ហាផ្សេងផ្សេងនៅថៃក៏ដោយនៅម៉ាឡេស៊ីក៏ដោយបើគេរស់នៅទីនោះគេធ្វើការចម្រុងចម្រើនហើយគេមានចំណូលផ្ញើទៅស្រុកខ្មែរចិញ្ចឹមគ្រួសារប្រពន្ធកូនអានឹងយើងអបអរសាទរចិត្តដាក់ខឹងសុយសែនមែនទេប៉ុន្តែបើអ្នកហ្នឹងមានរឿងនៃកេងប្រវ័ញ្ចចាប់ចម្រិតទរណកម្មយើងត្រូវតែជួយជំរុញជាតិជាងដូចគ្នាឌីដែលធ្វើការនៅស្រុកខ្មែរពួកហ្នឹងបើសិនជាវាធ្វើការទៅចម្រុងចម្រើនបានលុយបានកាក់អានឹងឌីវាមានមករស់រឿងអីប៉ុន្តែបើសិនជាពួកហ្នឹងរងការលក់ដូរជួញដូរទរណកម្មនៅស្រុកខ្មែររដ្ឋាភិបាលឌីគេត្រូវតែជួយខ្មែរយើងដូចគ្នានេះមិនទៅថាអីធ្វើអញ្ចឹងមិនឲ្យខ្មែរធ្វើការនៅក្រៅប្រទេសទៅទៅខ្មែរយើងទៅអត់មានខុសអីទេទៅហ្វីលីពីនក៏បានទៅថៃក៏បានប៉ុន្តែយើងដោះស្រាយតែអាណាដែលមានរឿងអីតើមានរឿងគឺការរំលោភបានទេការបង្ខាំងមនុស្សខុសច្បាប់ការជួញដូរជនជាតិយើងការបង្ខាំងជនជាតិយើងគេរំលោភបំពានជនជាតិយើងអានេះយើងត្រូវទៅជួយជាជនជាតិយើងវាល្អប្រសើរនៅក្នុងប្រទេសនេះគេធ្វើការបានលុយបានប្រាក់ខែអានេះយើងទៅជួយនាំគេមកឲ្យគេជេរអានេះគេមិនទៅជួយអាអ្នកចឹងទេអានេះគឺអានេះគេនេះជូនពរទៅវិញប្រិយជំនិត Share វិរនីតិកម្មប្រិយជំនិតដីទៀតទូរទស្សន៍បារាស្រាច់ខោជនបដិការផ្លាស់ប្ដូរផ្នែកគំនិតបាឡានជួនសួស្ដីដូចជាអត់មានតាន់ឃើញនៅនេះណាហេងឈឹមមីសឡើងថ្លៃណាស់អេទិញរឿងមីសឡើងថ្លៃទុកឲ្យអ្នកសេដ្ឋកិច្ចចុះខ្ញុំបាទអមរីបារាចង់បានលោកគ្រូឈរឈ្មោះបោះឆ្នោតនៅដឹកនាំរដ្ឋឲ្យកម្ពុជាបាទសង្ឃឹមថាថ្ងៃណាមួយតាមពិតឥឡូវនេះទោះបីជាគេហៅគេបង្អាក់ទេប្រកណបញ្ជនគេនិយាយលើលែងឈប់ថាហ្នឹងឈប់ថារឿងហ្នឹងថាឯងនាយករដ្ឋមន្ត្រីឧទាហរណ៍ឬនាយករដ្ឋមន្ត្រីខ្សោយខ្ញុំថាមិនក៏បានដែរតាមពិតកិច្ចការនេះជាកិច្ចការហ៊ុនម៉ាណែតទេអ្វីដែលសូនតារានិយាយនេះណាប៉ុន្តែដោយសារតែហ៊ុនម៉ាណែតចោលមកសៀតទើបសូនតារាចេញមុខធ្វើជានាយករដ្ឋមន្ត្រីខ្សោយតាម Facebook បាទជេរីយ៉ាន់រដ្ឋសម័យសេងបាទមហាស្របភិបយន្តនៅកាននេះណានៅកានដូចជិតផ្ទះខ្ញុំបាទណាមកស្របនៅជីកប្រហែលជាពីផ្ទះខ្ញុំទៅកានប្រហែលជា3ម៉ោងតែ3ម៉ោងចុះនេះមកស្របភិបយន្តខ្ញុំឡប់ទៅវិញដែរមិនបានគាត់មិនមែនចូលទេណាតែនៅជុំវិញអានឹងនៅមាត់សមុទ្រណាហើយវានៅពិភពលោក Hollywood ឬក៏ Oscar អីគេច្រើននិយមទៅនឹងណាអញ្ចឹងតែទោះយ៉ាងណាក៏ដោយអានេះគឺយើងនិយាយទូទៅឥឡូវនេះយើងចូលទៅដល់សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងអញ្ចឹងផ្សេងផ្សេងគឺច្បុកច្បល់បើតែបើមានសំណួរអីគឺទៅនឹងប្រតិបត្តិរបស់យើងចប់ហើយប្រតិបត្តិយើងចប់ហើយគឺទី1ផ្ដោតទៅលើបើកម្ពុជាមានច្បាប់ណាដាក់ទោសលើអ្នកការពារឧក្រិដ្ឋកម្មនិងភេរវកម្មអានឹងហ៊ុនសែនមានទោសពីព្រោះគាត់នេះការពារអក្រិតកម្មការពាររបបប្រល័យពូជសាសន៍មេដឹកនាំឃាតករប៉ុលពតនេះបើយោងតាម Fresh News អានឹងហ៊ុនសែនត្រូវមានទោសអូមានច្បាប់ហ្នឹងមែនទី2គឺថានៅក្នុងប្រទេសកម្ពុជានៅក្រៅប្រទេសទាំងនៅក្នុងប្រទេសទូនីតិរបស់រដ្ឋត្រូវតែការពារពលរដ្ឋខ្លួនឯងឲ្យបានអតិបរមាជាទីបំផុតមិនមានងាយ 100% ទេប៉ុន្តែបើកណាយើងទុកឲ្យប្រជាពលរដ្ឋយើងស្លាប់ឬក៏ទុកឲ្យមនុស្សនឹងរងទណ្ឌកម្មទរណកម្មគេរំពឹងលើយើងហើយស្រីនេះ
បើយើងពឹងបានទៀតចាំមានតែពឹងសន្តរានឹងឯងដាអាមស្រីនាងបាទគ្រប់គ្រងលោកគ្រូ 100% ចរិយាសម្រាប់ធម្មជាតិសុស្ដីបាទទឹកចូលយុវជនខ្មែរអង្គរខ្ញុំអស់សំណោចនឹងពាក្យហ៊ុនសែនហាមធ្វើរដ្ឋប្រហារអេអានឹងជាកម្មសិទ្ធិរបស់គាត់ហើយមែនទេមានពីណាធ្វើទៀតទុកឲ្យគាត់ធ្វើម្នាក់ឯងទៅអានឹងបងប្អូនត្រូវចាំសម្បីសូនតារានឹងហ៊ុនបុកសែនស្មើនឹងគម្រាមបុកនឹងបោកអ្វីអ្វីដែលហ៊ុនសែនដែលយើងឃើញគឺជារបស់ខ្លែងខ្លាយត្រូវបើនឹងបានហើយបើនេះសម្ដីខ្លះយើងសោកត្រូវសម្ដីខ្លះយើងខ្ពើមសម្ដីខ្លះយើងសោកសម្ដីខ្លះយើងខ្ពើមបើនេះអាសម្ដីដែលយើងត្រូវសោកគឺមានច្រើនណាស់សេចក្ដីសុភីរាសម្ដីយើងខ្ពើមជាពិសេសហ៊ុនសែននិយាយពីច្បាប់ច្បាប់ស្អីបាទនៅពេលណានៅពេលទៅណាឆ្ងាយស្ដាប់លោកគ្រូនិយាយបើកឡានអត់ហត់សោះបាទជាកម្លាំងចិត្តអានឹងគឺមានប្រិយមិត្តយើងគាត់និយាយរឿងថាលោកគ្រូខ្ញុំចែកចាយវីដេអូលោកគ្រូនោះគាត់សម្បើមច្រើនណាស់ហើយគាត់មានចិត្តត្រេកអរសប្បាយនឹងចែកចាយណារហូតដល់គ្រូសាគាត់សួរថាអឺឯងញ៉ាំម៉េចអើកូនអើយមែនទេមកតែខ្ញុំប្រាប់គាត់ថាការចែកចាយអំពើល្អគឺជាទង្វើរបស់មនុស្សល្អបានបុណ្យណាណាចែកចាយគឺបានបុណ្យណាបងប្អូនអញ្ចឹងហើយបានជានៅលើលោកនេះសាសនាសាសនាពុទ្ធកើតនៅឥណ្ឌាថាប៉ុន្តែគេចែកចាយជាមួយពិភពលោកតាមរយៈត្រៃបិដកណាសាសនាខ្លះកើតនៅអារ៉ាប់ខ្លះកើតនៅយេរូសាឡិមរួយក្បាលភៀវតែវាទៅជាមួយផែនដីអានេះមនុស្សដែលចែកចាយនេះអំពើល្អគឺជាទង្វើរបស់មនុស្សល្អត្រូវមានជំនឿអញ្ចឹងណាហើយកុំខ្លាចណាមកបំភ័យយើងពេលណាដែលយើងច្បាស់ថាអ្វីដែលយើងកំពុងតែធ្វើនឹងគឺដើរលើមាគាត្រឹមត្រូវសុចរិតណាកុំឲ្យពាក្យភ័យខ្លាចរបស់អ្នកដទៃនឹងមកបន្លាចភាពត្រឹមត្រូវរបស់យើងមានពេលខ្លះមនុស្សត្រឹមត្រូវជាច្រើនបែរជាត្រូវបង្វក់ដោយមនុស្សវង្វេងទៅវិញមនុស្សពងវេរទីថាយើងដើរផ្លូវត្រូវយើងគិតត្រូវយើងធ្វើរឿងត្រឹមត្រូវប៉ុន្តែមនុស្សយើងជាមនុស្សអស្ចារ្យរបស់ដែលល្អគឺធ្វើបានដោយកម្របងប្អូនមិនមានមិនមែនមនុស្សទាំងអស់សុទ្ធតែអាចធ្វើបាននេះណាបើកណាយើងធ្វើរបស់អ្វីមួយដែលអ្នកដតីមិនហ៊ានដែលអ្នកដតីញើតគឺជារបស់អស្ចារ្យរបស់ដែលយើងធ្វើទៅវាមានគុណធម៌វាមានប្រយោជន៍សម្រាប់មនុស្សជាតិណាតែអ្នកដតីខ្លាចបញ្ជាក់យើងដើរទៅប៉ុន្តែមានមនុស្សមួយចំនួនធ្វើរឿងត្រឹមត្រូវសុចរិតប៉ុន្តែត្រូវបានបង្វក់ដោយមនុស្សភ័យខ្លាចមនុស្សភ័យខ្លាចមាន1000នាក់និយាយម្នាក់មួយម៉ាត់ទាញអារម្មណ៍អំពើល្អហ្នឹងណាឲ្យទៅអាក្រក់វិញអាហ្នឹងហើយដែលយើងហៅថាយើងត្រូវតែយល់ច្បាស់ណាមនុស្សដែលចែកចាយអំពើល្អគឺជាទង្វើរបស់មនុស្សល្អចាំត្រឹមនេះបាទការកំពុងធំខ្ញុំ share រហូតត្រឹមត្រូវហើយបាទទីចន្ទរារាមាបនរធីប៉ាក់ហ្វុនសិនប៉ិចស្លាប់ទាហាននឹងមន្ត្រីច្រើនឆ្នាំ97បាទអូហ្នឹងគឺប្រវត្តិសាស្ត្រគាត់ចំជ័យបាទរឿងអូក្រិតកម្មឬក៏ប្រឡាយពុទ្ធសាសន៍ចិន្តាខឹមហ៊ុនសែនស្រែកថាឲ្យអ្នកដតីគាត់ធ្វើខ្លួនឯងហ្នឹងក៏ទៅដើមយកអានឹងមានសម្ដីខ្លះយើងត្រូវសោចរយៈសម័យផ្សេងមានសាលាបង្រៀនមនុស្សទុកសម្រាប់គម្រាមសម្លុតជនរងគ្រោះមនុស្សទុនខ្សោយមែនឬនៅក្នុងរបបផ្ដាច់ការសាលារៀនគឺជាកន្លែងសម្លាប់សតិអារម្មណ៍ទីមិនមែនជាកន្លែងអប់រំទេណាបងប្អូនមើលនៅក្នុងសាលីផ្សេងជាពិសេសនៅក្នុងរបបប៉ុលពតអត់មានសាលារៀនប៉ុន្តែខ្ញុំនិយាយពីប្រទេសកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងសាលារៀនគេរៀនមនុស្សឲ្យថ្វាយបង្គំរូបថតមេដឹកនាំទៅវិរៈជីតាវិរៈនិងនេះចាត់ទុកមេដឹកនាំគឺជាព្រះដូចជាកឹមជំនួនអញ្ចឹងអានឹងប្រព័ន្ធអប់រំនឹងអ្នកណាដែលប្រឆាំងជាមួយនឹងគំនិតរបស់មេដឹកនាំគឺគេយកទៅសម្លាប់អញ្ចឹងនៅបើយើងនិយាយជាទូទៅនៅក្នុងរបបផ្ដាច់ការពិខុសសីលារីមានតបតីនៅក្នុងវិស័យអប់រំគឺជាតំបន់តម្រង់ខួរក្បាលមនុស្សឲ្យទៅថ្វាយបង្គំមានដឹកនាំតែប៉ុណ្ណោះមិនមែនជាតំបន់បង្កើនចំណេះដឹងនិងអភិវឌ្ឍនៅសិលធម៌ឬក៏មនុស្សធម៌ទេបាទមានច្រើនចិន្តាខឹមហើយបាទ
ស្រីនាងរាល់ថ្ងៃនេះគេសួរខ្ញុំថានៅក្រៅប្រទេសមែនដែរឬទេបានshare អានឹងសិតតែខួរក្បាលអ្នកភ័យប៉ុន្តែយើងបន្ទោសពួកគាត់អត់បានទេបងប្អូនសំណួររបស់ពួកគាត់ហ្នឹងមូរីបូរ៉ាគឺវាបញ្ជាក់អំពីរបបហ៊ុនសែនដូចនៅក្នុងជំនាន់ប៉ុលពតគេមិនឲ្យមនុស្សយើងហេតុមនុស្សភ័យយើងអាចទៅបន្ទោសមនុស្សទៅបំភ័យយើងបានទេមនុស្សភ័យនៅក្នុងរបបប៉ុលពតដោយសារបរិយាកាសរបបនឹងវាបំភ័យមនុស្សមនុស្សភ័យខ្លាចនៅក្នុងរបបហ៊ុនសែនដោយសារបរិយាកាសនៃការដឹកនាំហ៊ុនសែននឹងវាបំភ័យមនុស្សអាហ្នឹងច្បាស់តែអញ្ចឹងសូមបុណ្យសូមបាទអាចូលរួមបូរីបូរ៉ាចូលរួមចំណែកបាតកម្មបាទនៅថ្ងៃទី2នៅប្រទេសជប៉ុនទាំងអស់គ្នាល្អណាស់បាទល្អមែនទែនអាផ្កាកំពង់ធំលោកគ្រូខ្ញុំឮគេផ្សព្វផ្សាយការបោកឆ្នោតគេរាល់ថ្ងៃខ្ញុំចង់រសោតសោតល្អហើយសោតល្អហើយបាទអមសុខាតាក់ drummer បាទដូចអត់មានសំណួរបងអញ្ចឹងដោយសារតែពេលវេលាមានកំណត់នឹងគ្មានសំណួរអីដែរខ្ញុំសូមបញ្ចប់ផ្សាយការផ្សាយផ្ទាល់តែត្រឹមចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាមដានរត់ចប់ធុនវុទ្ធី share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍ stone តារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីណាការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីណាស្ដាប់សូនតារាកាន់បញ្ញាផ្លេកស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដមមែនទេស្ដាប់ហ៊ុនសែនកាត់រោគចិត្តទូរទស្សន៍សូនតារាស្ដាប់ខោជន់បដិការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី